บาเซาจิบริมซูจิบริมซูจ้าสมาคมการเมืองที่ The Friends ไว้รังมัจจุลดีไซน์บาเลอร์ลุเซนในกัญญาสมาคมในจุดนี้ในขนมซาปราทำไมการเมืองที่ The Friends ตายบังกอพิบสบายเรื่อยจุดนอลุกเนี่ยตามระยะการประกูไปเจอในบัญชีเต็มกับซอระบอกไปกับจนนึงไปแคนาดีจำนวนปีรูปเรียงรอสัปดาห์ก็เติร์ดแต่บัญชีเต็มกับซอสมาตพิบไพลรอสัปดาห์ว่าอย่างนาดับใบยุบเป็นตุ๊กปีเดรักกระยุ่งเตี้ยงดับบนรูปใบบานชื่อกับพนันลูกเอวิชัยสำรับไปกับจนตั้งปีรูปจะไปได้ตะโกนลูกวิชัยลูกวิชัยนะเกย์ฮังไปกิสตังตายตาใหญ่โตสำรับลูกเอวิชัยสำรับไปกับจนตั้งปีรูปบ่าวสั้นจีก่อนมีสมัติเพียงปุ๊บกวาดผู้กายเตะจัดปีกันเนี่ยกรรมการเยอะเนี่ยได้ตัวมาเป็นตุ๊กปุ๊บกึ่งตรึงหนึ่งเนี่ยได้ตัวมาเป็นตุ๊กติ๊กกึ่งตรึงได้ใช้เป็นการปฏิหน่อยขมิ้นอ่ะรออะไรใต้ขนมจัดคือชื่อเปิดภาษาสัมผัสกอดแม่หนอดองเป็นทะเลก็สัมผัสคือโจยปีอัตนาปลุกทรมาลองทะเล yes ทะเลเลยขณีมันยังมาได้ดังถ้าไปชื่อจับกาจนนักหมายตอนใช้ชื่อจับดังจัง yes โอ้ตอนคนอายุจ้าบ้ากาปลองเมื่ออยู่มานะกาปลองอยู่ดับผมวยโอ้ยดับผมวยจ้าเนาะบ่าลุลเซนในกิจการในครองสัปดาห์ในลูกเนี่ยนังบานเคยถ้าตาไปกับจุนนังไปกับนรีได้จุนประกุดปุกกดนังมีสมาตะเพียบดอลกับรัตนาตาเต็มกับซาลบกดในสัปดาห์นี้เข้าไปกับจุนในครองสัปดาห์มุนอย่างน่ะบ่าจ้าแล้วนี่ก็มอยรองจำยูยังมีดารากระยูแตงดับบุญรูปคือทางสุดซึ่งจะใสสะอาดได้โอ้ยปุกไก่ยงใหญ่เม่นฟัวไอก็แจ็บบังฮันมดเชียงเต็มกับซ้อมยี่ตั้งแต่เขาเป่าจมเนียงบ่าจ้าสรบตื้ออุดปีศาจกันอยู่ใต้กับมาตอนจูบกอดจ้าจูบจมวยนุ่มจ้าอุปธรรมการเมธีมือเพลิดเพลินบ่ามหารางวัลคาราบาวจับดามหายจับปิดไงที่มือไข่แม่กระไรฉน้ำปีปอดดับประบุนีต่อตื้อคาราบาวใจรางวัลจานจึงมุนท้มจึงมุนหนังอ้อจ่าจึงมุนตักประมือร้อยลินเดียหกสับรางวัลมาโต้ห้องได้เตรียมหกสับเครื่องตัวสับได้ไอโฟนเอหกสับเครื่องนั่งคาราบาวรอบเล่นกับปองแถมเตี๋ยพองเนี่ยตั้งสารจำนวนปั้มเนี่ยเนื่องจากตัวบานมือเลี่ยนเรียเพลียมเพลียมเนื้อเป็ดได้กรมการเงี้ยโจ๊ะตัดล้อกันไล่ลุ่ยคาราบาวช่วยแก้ปลายจิบระบอลลุกเนี่ยอัครเจมมหาสุทัยเพลียมเพลียมคาราบาวเนี่ยต่อสู้ดอกจ่าปอร์มิลล์อัดสมโจมือดึกขนมเพย์คาราบาวเข็มโบดีกุมรบอีชิตันพลัดโดชีวิตระบอลเนี่ยดรเจคามิลบกำปองนอนในสุขภิบโดคลั่งคลาในตุลาเซียงผิวตราตะเปะช่วยบ้านหนึ่งแต่เกาะกระดาษแต่งครัวซาน้ำดอกทมิงอสดบรันดอกบุคูปกาชูปีมิสตินMy choice, my person. ตรีคอสัญญามกดจี้จมรุทำไมสำหรับสตรีมีแต่ครบรูปเทศนาจมวยนึงวิดีโอไม่เหม่งปัดจีจ้องจูบดารากระยุ่งเตียงดับบุญด้วยขนมสับปนานี่ถึงนี้ท่าปุกกดเมาคือกดนึงไม่หน่อยเด็ดทำไมไม่พลายพลายสำหรับมังโอนมาเยอะยัยติดกดมาเรียบจ้องครูนด้วยเฮ้ยบ้านยัยปีดารากระยุ่งข้ากดเมาตามไปประก็กดแตงครูนจ้ำกำที่เยอะมองจ้ะมือใส่จีดจะเวทนี่มันดูปลอมมาเปะตาทอมร่างกายไปที่บ้าเลยจ้ะบ้ามันดูใส่คือเตยแต่พัดมกเพื่อครูนโอเคแล้วก็ไปคัดไปยูสมจุ่มจมวยนั้งดารากระยุ่งเตียงดับบุญรู้เดินต่อเตยบ้าบัดเพลงชกโอ้ยเล็กกลุ่นโอ้ยสรินชัยเอ้ยบัดดาวสะอาดด้วยโมเดลเหมือนดาวสะอาดก็เก่าเลยเป็นโมเดลเลย
ចាបាទលោកលោកស្រីអ្នកកញ្ញាសូមសម្លេងស្វាគមន៍ជូនដល់តារាកិត្តិយសទាំង14នោះអូបាទខានជួបគ្នាមួយរយៈត្រឡប់មកវិញស្អាតជាងសប្តាហ៍មុនសង្ស័យតែសប្តាហ៍នេះគេថែមលុយឲ្យបាទអត់ទេបាទគាត់ដឹងពី concept កម្មវិធីយើងអញ្ចឹងគឺគាត់ត្រូវតម្រូវសម្លៀកបំពាក់នៃការតុបតែងខ្លួនរបស់គាត់ហ្នឹងគឺជួងមកឲ្យចេញមកឆ្វាចហ្មងឆ្វាចហ្មងចាបាទឥឡូវនេះសាកសួរសុខទុក្ខទៅរាជយុតិចព្រោះខានជួបនេះយូរបាទដល់ណាសុខសប្បាយទេបាទចាសម្រាប់និយាយពីសុខដឹងដល់សុខហ្មងបងឯងពីសប្តាហ៍មុនដល់សប្តាហ៍ឥឡូវឡើងគីឡូទៀតហើយអូបាយខ្ញុំមកផ្លែទៅឡើងគីឡូចាផ្លែហ្នឹងបងអូបាយហើយអូបាទអរគុណសង្ឃឹមថាតារាកិត្តិយសនៅក្នុងសប្តាហ៍នេះនឹងបានទេសនាអំពីសមត្ថភាពនិងទេពកោសល្យបាទរបស់បេក្ខជនដែលធ្វើការប្រកួតដោយសារតែតារាកិត្តិយសជានារីអញ្ចឹងអ្នកប្រកួតគឺជាបេក្ខជនបាទចាចាំបានថាការពីសប្តាហ៍មុនគឺតារាកិត្តិយសរបស់យើងមិនត្រឹមតែជាតារាសម្ដែងតារាម៉ូដែលប៉ុន្តែគាត់មានទាំងទេពកោសល្យច្រៀងញាក់សាច់បាទតាប៉ុនញាក់សាច់តាប៉ុនសម្រាប់តារាកិត្តិយសយើងចាំមិនត្រឹមតែចេះច្រៀងទេបងមិនត្រឹមតែចេះច្រៀងទេទាំង14រូបពិធីកពិធីករួមរួមកំ pleng កំ pleng ហ៎អត់ទេអ្នកខ្លះចេះមានមានមានកំ pleng ដើរម៉ូតដើរម៉ូតលក់លក់លុយគេលក់អនឡាញអូឥឡូវមើលមុខអ្នកណាឡាយលក់អនឡាញខ្លះទី2មួយកុំងាកចាញ់ហ្គិចកញ្ញាកាយច័ន្ទសាឌីថៃសុំកាត់ពិធីកមួយបងកុសមៈក៏លក់ដែរចាលក់ក្រែមចាតាំងពីខ្ញុំលក់ផលិតផលមកគឺថាលក់អត់បាច់ទេចាចាមិនមើលរូបរាងតារាគេយល់ឡើងសោះខ្ញុំទៅលក់អីញ៉ាំហូបអីឆ្ងាញ់សោះអីលក់ដាច់ហេថ្ងៃក្រោយយើងធ្វើ fake profile មួយចូលទៅឈ្នានេះទៅដឹងឲ្យលក់លេងដាច់ហ្មងអេតើធ្វើចឹងឱកាសនេះគឺស្អប់ឥឡូវសម្រាប់ការបង្ហាញវត្តមានរបស់តារាគេយល់2រូបគឺនេះខ្ញុំក៏សូមគោរពអញ្ជើញឡើងមកបោះស្រាយបတ်ចម្រៀងគឺកញ្ញាកញ្ញាតឹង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 ឥឡូវម្នាក់ម្នាក់មកច្រៀងណាខាងនេះសុំដាណាចាអាចច្រៀងបានទេបងបានបងប្រងអត់មិនអ្នកច្រៀងឯនេះអ្នកច្រៀងហ៎អ្នកច្រៀងជើងខាងស្ដាំសុំដឹងដឹងចេះមិនចេះណាសេគីសេគីចាអាចបានអត់ពូធ្រប់ប្រដងគឺជាចេះបងចេះចេះហ៎អូសុំសម្ដែងស្វាគមន៍ជូនដាណាឬជាមួយនឹងស្រីគីបាទបាទអូខេកុំឲ្យងាយមើលស្រីកុំតែមានថ្ងៃដាផ្លាត់ទៅសង្សារមិនមែនបើសិតតែដាក់ផសន្យាមិនឲ្យលួយមានថ្មីបើស្រឡាញ់ស្រីត្រូវតែចូលកងត្រារួននៅក្បែរអូនបងជាសង្សារអូនគ្មានហេតុផលផ្សេងទេរួននៅក្បែរគេនៅតែសង្សារអូនទំហប់ខារ៉ាបាវហើយមែនគាត់ប៉ាកែចង់និយាយថាគាត់ប៉ាកែគាត់ប៉ាកែញ៉ៃខ្ញុំចូលចិត្តហ្មងណាមិនទេប៉ាកែញ៉ៃវិញគេខ្ញុំច្រៀងតាគេច្រៀងតាខ្ញុំច្រៀងមិញហ៎មិញច្រៀងចាអូអកកបដ ாய் នេះចង់មើងងៃតារាក៏យល់ច្រៀងអត់ព្រោះមែនអត់ទេអូគេប្រហែលលោកមែនយើងច្រៀងព្រោះហីចឹងអូគេតែ talent នេះមានតែយើងច្រៀងបានទីកបានគេអត់ចេះហីចឹងមែនទេចង់និយាយថាចេះមិ
អត់ទេមិញចង់មើងងាយច្បាស់ហ្មងថាខ្ញុំឡើងងាយច្បាស់កន្លែងបងដំរីមាន5កូនមានផ្លេចអ្នកប្រាជ្ញាដំរី5ដំរីមានដំរីជើង4ដំរីជើង4កូនមានភ្លាត់អ្នកប្រាជ្ញាស្ទាត់កូនមានផ្លេចយេអញ្ចឹងខ្ញុំថាខ្លួនអ្នកប្រាអញ្ចឹងហ៎មែនទេមិញខ្ញុំនិយាយខនខ្ញុំចង់និយាយពីជ្រៀងតែតាមប៉ុននិយាយទៅចង់និយាយថាសេគីមិញគាត់តាំងសមាធិនិយាយទៅបងវាមិនមែនជាអាជីពរបស់ខ្ញុំគាត់ជាតារាសម្ដែងនៅតារាម៉ូដែលអត់អាជីពដូចបងតារាចម្រៀងទេអញ្ចឹងមកខុសឆ្គងអីសូមអធិស្ឋានផងណារៀមជួយបងឃើញហ៎បងនិយាយឲ្យប្អូនដើម្បីឲ្យប្អូនបានប្រាប់ទៅទេសនិកជនគាត់អត់ប្រកាន់សេគីទេឲ្យដឹងថាកេសីគីគឺគាត់ជាអ្នកដើមម៉ូដទេសរុបទៅណែកោសមាគ្នារិះគន់នៅក្នុងនៃជនពលិចរីកូនឲ្យបងប្អូនឲ្យគាត់បកស្រាយហើយបើគាត់មកស្រាយបងប្អូនគាត់មិនដឹងត្រូវអូបងប្អូនស្មារតីតារាចម្រៀងចាបាទឥឡូវយើងចូលមកកម្មវិធីយើងវិញចាសម្រាប់ទីនេះខ្ញុំបានជម្រាបចឹងសម្រាប់កម្មវិធីយើងគឺតែងតែមានបេក្ខជន2រូបដើម្បីមកទៀងចិត្ត2គណៈកម្មការទាំង14រូបបាទដូចតែដឹងចឹងថាជារៀងរាល់សប្តាហ៍កូនគ្រប់ខ្ញុំចាញ់រាល់សប្តាហ៍4សប្តាហ៍ហើយ4សប្តាហ៍ចូលនេះ4ហើយបើចាញ់ទៀតគឺ4សប្តាហ៍ដំរីជើង4គង់មានផ្លាត់អ្នកប្រាជ្ញចេះស្ទាត់គង់មានផ្លេចមីអូនប៉ុន្តែប្អូនផ្លេច4សប្តាហ៍ចាញ់រហូតសង្ឃឹមថាសប្តាហ៍នេះនឹងយកឈ្នះបានឥឡូវចង់ដឹងថាតើបេក្ខជនទាំង2រូបនៅក្នុងសប្តាហ៍នេះជានរណាមានទេពកោសល្យអ្វីខ្លះជួបជាមួយនឹងបេក្ខជនទី1ដូចតទៅបាទបាទសូមជម្រាបសួរបាទខ្ញុំបាទឈ្មោះសិនសុភាដែលសពថ្ងៃនេះខ្ញុំមានអាយុ30ឆ្នាំហើយបច្ចុប្បន្ននេះខ្ញុំជាមន្ត្រីនគរបាលផងរួមនឹងអាជីពមួយទៀតបាទដែលចិត្តស្រឡាញ់ដូចគ្នាតែម្ដងគឺការងារសិល្បៈអញ្ចឹងហើយបងប្អូនទស្សនិកជនគាត់តែងតែស្គាល់បងប្អូនខ្ញុំបាទកូនភ្លោះបាទទូទៅប៉ុន្តែថ្ងៃនេះតែឯងទេបាទបាទហើយតាក់ទងជាមួយនឹងការងារនគរបាលរួមជាមួយនឹងសិល្បៈគឺស្រឡាញ់ដូចគ្នាតាំងពីតូចបាទនេះគឺជាចំណាប់អារម្មណ៍និងគោលបំណងរបស់ខ្ញុំដែលខ្ញុំតាំងពីតូចមកគឺគោលបំណងដំបូងបំផុតនោះគឺសិល្បៈបាទដោយសារតែមានចិត្តស្រឡាញ់តាំងពីក្មេងចូលចិត្តសម្ដែង2ចូលចិត្តច្រៀងបាទហើយនៅមួយទៀតនោះតាក់ទងជាមួយនឹងចំណងចំណោទចិត្តរបស់ខ្ញុំនៅពេលតំណែបាទរាប់ប្រាក់គឺតែងតែខ្ញុំក្រោកមកគឺហាត់ប្រាណតែម្ដងបាទហាត់ប្រាណនៅមួយទៀតគឺហាត់ក្បាច់គុណបាទហាត់ក្បាច់គុណមិនមែនដូចបងប្អូនជនកាទេក៏គិតថាចេះអូប្រហែលជាទៅសាលាបាទទៅសាលាជួនកាលផ្លូវឆ្ងាយបាទយើងដឹងហើយនៅរាជធានីភ្នំពេញយើងប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំមានអ៊ីនធឺណិតនៅផ្ទះខ្ញុំឆែកជាមួយនឹង YouTube បាទក្បាច់គុណតៃក្វាន់ដូបាទអាចធ្វើឲ្យបងប្អូនមើលបានបាទអញ្ចឹងយើងគ្រាន់តែហាត់មកយើងធ្វើតាមគេទៅយើងដាក់រូបភាពយឺតៗមួយមួយ slow slow បាទអញ្ចឹងចាំអាចធ្វើ1 2 3 4បាទចឹងហើយបងប្អូនទស្សនិកជនបាទមិនបាច់យើងចំណាយពេលទៅសាលាក៏បានដែរអានេះគេហៅថាចំណេញពេលវេលាចំណេញនឹងថវិកាហើយនៅមួយទៀតចំណងចំណោចិត្តបន្ទាប់ពីហាត់ប្រាណនឹងរួចហើយគឺចូលចិត្តទៅខាងក្រៅដូចជាហាងកាហ្វេបាទដើម្បីអីដើម្បីស្រូបយកជាមួយនឹងទស្សនភាពជុំវិញដើម្បីបន្ធូរអារម្មណ៍បាទដូចជាស្ដាប់បទចម្រៀង2គឺចូលចិត្តមើលជាមួយនឹងក្បាច់រាំបាទដោយសារថាខ្ញុំជាតារាចម្រៀងចឹងហើយគឺខ្ញុំត្រូវតែពង្រឹងជាមួយនឹងសមត្ថភាពបាទរោចំណុចណាដែលថាប្លែកដើម្បីយើងនឹងបំរើអារម្មណ៍ដល់បងប្អូនទស្សនិកជនដែលតែងតែគ្រប់គ្រងបាទសូមអរគុណបាទអូបាទសូមសម្លេងស្វាគមន៍ជូនដល់បេក្ខជនទី1ជម្រាបសួរចា៎ជម្រាបសួរបាទជម្រាបសួរបាទបាទអូជម្រាបសួរបាទបាទធ្លាប់តែដឹងជាតារាចម្រៀងដល់ពេលដឹងថាជាមន្ត្រីនគរបាលហាក់ដូចជាញ៉ាក់អារម្មណ៍តែម្ដងប៉ុន្តែធ្លាប់ឃើញគាត់ឲ្យពាក់យូនីហ្វមនេះបាទមានអារម្មណ៍អីដែរនៅពេលដែលបានជួបកម្មវិធីនេះថ្ងៃនេះបាទបាទថ្ងៃនេះខ្ញុំបាទសុភីបាទមានអារម្មណ៍សប្បាយខ្លាំងបាទដោយសារតែប្លែកហើយឆ្ងល់ទៀតឆ្ងល់បាទឆ្ងល់ថាថ្ងៃនេះឡើងមកលើស្ថានីយ៍ទូរទស្សន៍បាយ័នបាទលើឆាកស្រាប់តែមើលទៅចុងវិញបាទចង់ភ័យចា៎បាទចង់អីគេចង់ភ័យចង់ភ័យចង់រត់ទៅផ្ទះវិញបងភ័យទៅភ័យមិនទៅអត់ដឹងថាខាងតារាកិត្តិយសមកបាទតារាកិត្តិយសឲ្យមានទាំងតារាសម្ដែងតារាចម្រៀងបាទអត់ដឹងថាមកនេះមកឲ្យគេផ្ទះឬក៏មកយ៉ាងម៉េចទេអត់យល់អូនិយាយថារត់ទៅផ្ទះហ្នឹងចង់ទៅជួលឡានកុងតឺន័រមកដឹកគាត់តែឥឡូវនិយាយឥឡូវសួរទៅខាងបងវិឆ័យសិនហើយកញ្ញាគុសមៈបើសិនជាកវៃជួយអត់បាទបើសិនជាកវៃប្អូនជួយអត់ជួយជួយ
ជួយវាយបន្ថែមឬក៏ជួយរងជួយយកទៅពេទ្យអូសម្រាប់ចាខាងបៃកនារីខ្ញុំគឺគាត់អត់ដៃវាយប្រើដៃទេចាពីច្រើនរ៉េហោះចាអានឹងកាន់តែពិសេសហ្មងគ្រាន់តែគប់មកភុករងពឹបចាអរគុណច្រើននេះគ្រាន់តែពាក្យខ្លីៗរបស់បៃកជនទី1ដែលមានផ្លាកសញ្ញាពណ៌ក្រហមគឺក្រុមនាងខ្ញុំណែយកពណ៌ក្រហមហ៎ខ្ញុំយកក្រហមទៀតសម្រាប់ណាសម្រាប់អូខេអញ្ចឹងបេក្ខជនមួយរូបទី2គឺជារបស់ខ្ញុំពពបៃតងជួបជាមួយនឹងគាត់ដូចតទៅបាទបាទសូមជម្រាបសួរខ្ញុំបាទឈ្មោះសិនសុភ័ក្រហើយខ្ញុំបាទបច្ចុប្បន្នគឺមានអាយុ30ឆ្នាំហើយហើយអញ្ចឹងសម្រាប់បច្ចុប្បន្នខ្ញុំបាទគឺជាតារាចម្រៀងហើយនឹងជាមន្ត្រីនគរបាលអញ្ចឹងមុខរបររបស់ខ្ញុំរាល់សប្តាហ៍ថ្ងៃនេះគឺមាន2អញ្ចឹងពុកម៉ែបងប្អូនស្គាល់ហើយបងប្អូន Twin Boy កូនភ្លោះបាទអញ្ចឹងឡើងឆាកលើកណាគោលើកនឹងតែម្ដងបាទអញ្ចឹងចង់បញ្ជាក់ជូនបន្ថែមសម្រាប់ខ្ញុំបាទគឺសប្ដាហ៍ថ្ងៃគឺស្រឡាញ់ជាមួយនឹងការងារសិល្បៈមែនទែនហើយគ្រាន់តែថាចៃដន្យអីការងារមន្ត្រីនគរបាលនេះគឺស្រឡាញ់ដូចគ្នាអញ្ចឹងដោយសារតែមានគេថាពេលវេលាវាផ្ដល់ឲ្យយើងមកគឺចាប់ទាំងពីរបានយកទាំងពីរតែម្ដងបាទហើយមួយទៀតសម្រាប់ការងារមន្ត្រីនគរបាលចង់បញ្ជាក់បន្ថែមបន្តិចខ្ញុំបាទស្រឡាញ់មែនទែនដោយសារតែប៉ាគាត់គឺជាមន្ត្រីនគរបាលអញ្ចឹងពេលដែលខ្ញុំឃើញគាត់ពាក់អាវស្លៀកជាឯកឋាននគរបាលគឺពិតជា handsome មែនទែនបាទហើយអញ្ចឹងបច្ចុប្បន្នខ្ញុំបាទផ្នែកបញ្ជាចរាចរណ៍នៅនគរបាលចរាចរណ៍រាជធានីភ្នំពេញហើយការងាររបស់ខ្ញុំទោះជាហត់ទោះជាជួបភ្លៀងក្តៅប៉ុណ្ណាក៏ខ្ញុំអត់ព្រាថយដែរដោយសារជាការងារដែលស្រឡាញ់ហើយការងារនេះខ្ញុំតែងតែជួយសម្រួលចរាចរណ៍ហើយនឹងបន្ទាប់ពីតំណែងពីការងាររាជការខ្ញុំក៏ធ្វើជាតារាចម្រៀងបងប្អូនពុកម៉ែឃើញហើយឡើងច្រាក់ឡើងឆាក់ពីអ្នកបងប្អូនគឺឡើងច្រៀងតែ2អ្នកគោតែ2អ្នកហ្នឹងបាទហើយបន្ទាប់ពីការងារហ្នឹងពាក់ព័ន្ធជាមួយនឹងចំណងចំណោចិត្តខ្ញុំពេលតំណែងខ្ញុំចូលចិត្តស្ដាប់ចម្រៀងដើម្បីរកអ្វីដែលប្លែកប្លែកថ្មីថ្មីជាពិសេសបទចម្រៀងដើម្បីផ្ញើជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តរកអ្វីដែលថ្មីគឺបងប្អូនឈ្មោះ Twin Boy នឹងធ្វើឲ្យបងប្អូននិងពុកម៉ែបងប្អូនគឺប្លែករហូតប្លែកគ្រប់ពេលហ្មងបាទហើយអញ្ចឹងសម្រាប់ចំណងចំណោចិត្តរបស់ខ្ញុំបាទគឺចូលចិត្តកីឡាពាក់ព័ន្ធនឹងបាល់ទាត់អញ្ចឹងពេលដែលហត់ពីការងារអត់ដែរចោលទាត់បាល់ដើម្បីអីដើម្បីនេះសិកភេកបាទបាទឥឡូវមានសិកភេកហើយបាទអេកភេកបាទហើយអញ្ចឹងក៏សូមអរគុណបាទសូមជម្រាបលាអូឈប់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 ខ្ញុំខឹងប្រយូសើត្រយូសើធ្វើអញ្ចឹងមើងងាយខ្ញុំហ៎មើងងាយសមត្ថភាពក្រុមក្រហមខ្ញុំហ្មងអូខ្ញុំខំខ្លាំងណាស់ឃើញខ្ញុំនិយាយមែនមិនក៏ចេះយកទៅវីដេអូបេក្ខជនទី1ខ្ញុំយកមកចាក់ហ៎មិនក៏ធ្វើអញ្ចឹងអត់ស្ដាប់គេមិញទេហ៎កូនភ្លោះមុខដូចគ្នាបេក្ខជនមួយទៀតមកនោះគឺពុំតែមួយហេគាត់ធ្វើមន្ត្រីមន្ត្រីកោបាក៏ធ្វើកោបាដែរមួយកោបាមួយប៉ូលីសខាងសម្របសម្រួលអូនឯងខាងប៉ូលីសអន្តរាគមចាប់ចាប់បាទអូនដែរឃើញប៉ូលីសចាប់យកទៅផ្ទះឥឡូវហ្នឹងហ៎ចាតែគេប៉ូលីសចាប់យកទៅផ្ទះឥឡូវដូចណាដឹងមកបានស្ដាប់សម្លេងផងឥឡូវចង់ឃើញគាត់រត់ចង់សូមសម្លេងស្វាគមន៍ជូនដល់បេក្ខជនទី2បាទអូបាទសូមជម្រាបសួរបងសួរជម្រាបសួរកញ្ញាអឺបាទមានអារម្មណ៍យ៉ាងម៉េចដែរអីមិនទៅសភាពទីកវិញទីកចេះបងសួស្ដីយូម៉ាក់យ៉ាបាយគ្នាយូអីលួចអាយអីមកវិញណាបងលួចអាយណាវិញតែពីរដែរអញ្ចឹងបាទហើយខ្ញុំអត់តន់ប្រាប់គាត់ទេអញ្ចឹងហ៎បាទយាយអត់លាក់លៀមឯពួកម៉ាក់នៅមួយគ្នាយូរទៅពាក់កៅដូចគ្នាទៅស្តៀងគ្នាបណ្ដាអូចេះពួកម៉ាក់ហ្នឹងយំមិនអីចេះទេបាទនគរបាលអញ្ចឹងក៏កម្លាំងគឺមិត្តភក្តិអូបាទបន្ទាប់ពីចេញពីការងារពាក់អាស៊ីវិលបងប្អូនឡងបាទអូខេណែនាំបងឆៃកម្មវិធីយើងបើដាក់ពីរនាក់គាត់មកយើងមិនខំប្រឹងយកគាត់ធ្វើកូនក្រុមទេបានលុយក៏ចៃគ្នាដែរទេឲ្យគាត់មួយណាចុះក៏បានដែរលេខខ្វះកូនក្រុមកូនអីទៀតឆ្នាំឆ្នាំអត់ទៅធុញអស់សុំស្រុកចុងក្រោយមួយណាបងមួយណាបងលោកសិនសុភីបងខ្ញុំដឹងបាទឲ្យកញ្ញាគាត់ស្ដាប់ទីសិនតាមក្តោងច្រមោះតាមស្លឹកជាវែងមួយធំគឺបងនេះបងអូខេបងនេះបងចាបាទហើយលោកសុភ័ក្របងអត់តន់
បានឆ្លើយទេបាទបាទបងទីសិនបាទខ្ញុំថាលោកសុភាបងសុភ័ក្របងបាទឥឡូវអស់ចិត្តទាំងពីរអ្នកឯងបងបាទអស់ហើយចុះឥឡូវអត់មានត្រូវចាប់រង្វាន់ផងទៀតទេអរអរបាទជុំសុភាចាប់គាត់បាទខាងខ្ញុំសុភាបងបាទនៅអើយកលេឆេះកលេឆេះកលេឆេះគ្រូទី10ឆ្នាំហើយនិយាយមើលមនុស្សសម្រាប់រឿងខ្ញុំគឺទីមនុស្សប្រុសគឺជំនាញផងខ្ញុំហ្មងព្រោះគេអ្នកម្ដាយនេះខ្ញុំបានបង្រៀនចាបង្រៀនថាយ៉ាងម៉េចចាអ្នកម្ដាយនៅខាងក្រោមប៉ុន្តែគាត់បង្រៀនថាយ៉ាងម៉េចបង្រៀនមើលស្លឹកត្រចៀកអញ្ចឹងវិញឥឡូវស្លឹកត្រចៀកខាងខ្ញុំយ៉ាងម៉េចវិញអស្លឹកត្រចៀកបងរៀនក្តោបបន្តិចប៉ុន្តែវែងចាអញ្ចឹងបងធំអញ្ចឹងក្តោបហីធំចាគឺបងធំចុះខាងនេះចាខាងនេះគាត់ក្តោបតែរៀងខ្លីរៀងហើយរៀងមានត្រអាចបាទអរគុណច្រើននេះគឺជាបេក្ខជនទាំងពីរបងប្អូនភ្លោះទាំងពីរលោកសុភានិងលោកសុភ័ក្រនឹងប្រគល់បច្ច័យនៅក្នុងសប្តាហ៍នេះលោកអ្នកនាងឃើញអំពីការប្រគល់បច្ច័យស៊ីសឹកហត់ឈាមរវាងបងប្អូនភ្លោះនៅក្នុងវគ្គក្រោយពេលនេះកម្មវិធីសូមសម្រាប់មួយភ្លែសិនបាទមហារង្វាន់ខារបាវចាប់ដើមហើយចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019នេះតទៅខារបាវចែករង្វាន់ច្រើនជាងមុនធំជាងមុននិងអស្ចារ្យជាងមុនទឹកប្រាក់100លានរៀល60រង្វាន់ម៉ូតូហុងដាត្រីម60គ្រឿងទូរស័ព្ទដៃ iPhone A 60គ្រឿងនិងខារបាវរាប់លានកំប៉ុងថែមទៀតផងអ្នកតាំងស្អាតចំនួន5នាក់នឹងទទួលបាន1លានរៀលភ្លាមៗនៅពេលដែលក្រុមការងារចុះទៅដល់កន្លែងលក់ខារបាវជួយកែប្រែជីវិតរបស់លោកអ្នកឲ្យក្លាយជាមហាសេដ្ឋីភ្លាមៗខារបាវអ្នកតស៊ូដ៏អស្ចារ្យព័ត៌មានលម្អិតសូមចូលមើលនៅក្នុងផេកខារ៉ាបាវខេមបូឌាគម្របអ៊ីជីតាន់ផ្លាស់ប្ដូរជីវិតរបស់អ្នកទឹកត្រជាកាមីបបកំប៉ោងដល់នៅសុខភាពដ៏ខ្លាំងក្លាពេទ្យឡាសៀងភីវត្រាតាប៉េជួយបានមួយផ្ទះកក់ក្ដៅទាំងគ្រួសារនំដុសធ្មេញឱសថបុរាណដកប៊ូគូផ្កាឈូក2មីស្ទីន My Choice My Passion ត្រីខសញ្ញាមកតជាជំរើសថ្មីសម្រាប់ស្ត្រីមួយផ្ទះគ្រប់រូបអ្នកកញ្ញាស្វាគមន៍ជាបន្តនៅក្នុងកម្មវិធី The Friend វគ្គនេះពួកគាត់ទាំងពីរនឹងធ្វើការប្រគល់បច្ច័យគ្នាដោយតែជំរាបជូនចឹងថាពួកគាត់ជាបងប្អូនភ្លោះជាមួយគ្នាមានអាជីពសិល្បៈដូចគ្នាបងប្អូនស្គាល់គាត់តាមរយៈបាទក្រុម Twin Boy ណាបាទប៉ុន្តែអាជីពទោះបីជាប៉ូលីសតែខុសគ្នាបាទលោកសុភាគឺជាប៉ូលីសខាងអន្តរាគមន៍បាទអន្តរាគមន៍បាទអន្តរាគមន៍យើងពេលដែលមានបញ្ហាយើងចុះទៅដោះស្រាយឬមួយក៏យ៉ាងម៉េចដែរបាទការប៉ាត់ទៅជាអន្តរាគមន៍គឺយើងសម្រាប់ជាកងកម្លាំងមួយបង្ការបង្ក្រាបទប់ស្កាត់បាតកម្មប៉ុន្តែដោយសារថានៅក្នុងមូលដ្ឋានគឺយើងត្រូវទប់ស្កាត់ជាមួយនឹងបង្ក្រាបបទល្មើសបាទទប់ស្កាត់បង្ការបង្ក្រាបបាទអញ្ចឹងរាល់ករណីបទល្មើសគ្រប់ប្រភេទតែម្ដងឆក់ប្លន់និងរាល់ប្រជាជនមានបញ្ហាដូចជាតាក់តុងរាល់ពេលដែលគាត់មានបញ្ហាចង់ឲ្យយើងជួយគឺយើងទៅដល់មូលដ្ឋានផ្ទាល់បាទរីឯលោកសុភ័ក្រគឺជាប៉ូលីសចរាចរណ៍បាទប៉ូលីសចរាចរណ៍អូប៉ូលីសចរាចរណ៍ស្អាតចឹងនឹងកុសសម្បាបើកឲ្យផាក10ដងមួយថ្ងៃថ្ងៃមុនពូនោះផាខ្ញុំសុខចិត្តអត់ឲ្យលុយហ្មងសុខចិត្តឆ្លោះហ្មងដល់ថ្ងៃខ្ញុំនិយាយមិនខ្ញុំសុខចិត្តយកលុយដល់ផ្ទះឲ្យចេញពីកាយបាត់ឲ្យទៅបងដល់ផ្ទះបាទអរគុណច្រើនចឹងសម្រាប់តារាកិត្តិយសកុំភ្លេចចាត្រង់តាមស្ដាប់នឹងទេសនាសម្រាប់សមត្ថភាពគាត់ហើយសូមបោះឆ្នោតលើសមត្ថភាពរបស់ពួកគាត់ថាតើពួកអ្នកគាត់មួយណាដែលមានសមត្ថភាពខ្លាំងជាងបើសិនជាស្រឡាញ់ខាងក្រតរបស់នេះខ្ញុំសូមចឹកពោះក្រហមបើស្រឡាញ់សូមនិយាយខ្លួនឯងតោះធុញណាបាទសូមចឹកពោះបៃតងប្រសិនបើស្រឡាញ់កូនក្រុមរបស់ខ្ញុំបាទគឺលោកសុភ័ក្រសូមចឹកពោះបៃតងចេញមកឈ្នះហ្មងអូខេបងឥឡូវខ្ញុំចង់នឹងថាតើបងតាំងពីមួយណាដែលបញ្ចេញសមត្ថភាពមុនមិនសួរអញ្ចឹងអូយមានមុនមានក្រោយអីបាច់មានមុនមានក្រោយគឺឥឡូវជាមួយគ្នាតែម្ដងបាទតែមួយអត់ដែរមើលក្រុមគាត់បងប្អូនភ្លោះ Twin Boy គេច្រៀងមួយគ្នាឲ្យគេបញ្ចេញមុនក្រោយមិនអូយគណៈកម្មការយើងគាត់មិនបានសម្រេចចិត្តទេសម្ដែងពីអញ្ចឹងឧទាហរណ៍គាត់ជន់កូនចៅខ្ញុំទៅចំណាំខ្សែកអូយល់ទេមានបតោងចំណាំនេះបតោងរូបក្បាលគោនេះអត់ទេការបាវនេះមានក្បាលគោក្បាលមនុស្សបាទទុកគាត់ជាចំណាំអញ្ចឹងតារាករយុសូមធ្វើការកត់ចំណាំលើសមត្ថភាពរបស់ពួកគាត់ទាំងពីរឲ្យបានច្បាស់អាចចំណាំលើសកលបានព្រោះមានកំណត់សម្គាល់ដែរអូខេអញ្ចឹងទស្សនាជាមួយនឹងការបង្ហាញនៃសមត្ថភាពរបស់ពួកគាត់ទាំងពីរដូចតទៅបាទសឹមជិញThank you.
วิสนาบองโอนพลูกาดนุ่งไงใต้มุยรู้ใต้ชีพโอนโปรบองมันได้อ้อยปรุยเปรบโอนมีนปัญหาบองโปรตายช่วยใต้บองขบอดขยุ่มเรื่องมุยเรื่องสนายมีนมกมดโดดขณีเบดงก็โดดขณีเปรบโอนนักสนายหาสโรลังนุสไรใต้มันเนี่ยอ้อยบองทั่วอย่างนาบะมนุเนียงสมาคือรูปบองเต้นนาดอกลุ่นเจงเธอปรกลเนียงอ้อยขยุ่มสโรลัยเนียงตั้งปีดอมบองบ่าวสันเปนิงขมินบองพยุมบ้านนิ่งชีสองสาทั่วมันบ้านเต้นสกจะมันทั่วชีบองตรงตลองก็มันไอจะสนายมอสโซบ้าบองจะเจนดีชื่อสาขยุมเตยโคจินสโรลัยเนียงไปขยุมกองปองสระตึงเนตรน้อยจังขยุมเตยขยุมชื่อฟองนาเนรีได้ขยุมเตยกาปลายกลายเชียร์บองคลายกรุตัยสโรลัยสไรเนียงยังปีเนชลูกนี้สไนมันไอบองคอมดิกก่อนเนตีมตีจองมีนไปเวลีผู้ยังเตียงปีสโรลังเคลียโดยมนต์นกตัวเจงเตยปรอกลเนียงเอาขยมสโรลังเนียงตั้งปีดอมบงเบาสันเปนิ่งขมินบงพยุมบ้านนิ่งชีสองสาทั่วมันบ้านเตยสกจะมันทั่วชีบงปรงดลองก็มันไอจะสนายสมดสมบ้าบอกจะจะยืนดีชื่อสายย้อมเตยโทจันสระบันรีไปชมกองปงสระตึงเนตราย้อยจันย้อมเตยชมชื่อฟองนาเนรีได้ชมเตยกาปลายกลายเชียร์บองคลาตั้งปีดอมบงบ่าวสันเปนิกมีนบงพยุมบ้านนิ่งชีสองสาทั่วมันบ้านเตะสกจะมันทั่วชีบงปรงตลองก็มันไอจะสนายสมดสมป้าบงจะเจ็งมีชื่อสาย้อมเตะโคจันสระบันทรีไปขยุมกองปงสระตึงเนตรย่อมเตะย่อมชื่อฟองนาเมรีได้ย่อมเตะการ้ายคล้ายเชียบองคลาย่อมเตะโคจันสระลังคลีไปย่อมต้มปงสระตึงเนตรย่อมเตะย่อมชื่อฟองนาบ้าอโคนนะโอ้โหก้นกล้องเมียมาได้กล้องแต่ชื่อก็ตักมกสาหาวเชื่อปอใบตองได้ล่ะโอ้ยกระจับจับเลยน้อยต่อไอ้หมาดีมุ้ยหมาดีมุ้ยเหมือนเงี้ยสักก้าสุดใดพิบชื่อจับบังไฮเคยเนี่ยเลือดฉะดูอองกุยบอกบ้าไม่กระดับมันทอมดาบ้าติ๊กได้ยังไว้ได้แต่อาถวยเบาสายรวมคะแนนจังปลาตักมกจมูกหนังกายวิการนั่นคือซีจมูกหนังปัดจมูกเรียนแต่มาดองเรื่องปัดเรื่องปัดเนาะบ้านเรื่องปัดแมนปัดแมนเรื่องแมนปัดแมนจังมาในทักกันยากงจันรถานั่นคือบงโยต่างปีเนี่ยเหมือนแมนต้องใส่เรื่องปัดจมูกเรียนปัดจมูกเรียนนี่คือใส่เรื่องปัดบอกมัดแทะระบบบองบองชิมาต่างปีเนี่ยกอดจีกอนคลูโดยคะแนนบ้านในทางกอดกอนคลูนั่นคือกอดแมนจัดตัวอีกเนี่ยบ้าบ้ากอดโดยคะแนนบ้านในทางแมนตักจัดมาร้อยเพียร้อยบรรทัดตรังมนุษย์ใส่กอดใบแฉะได้อ๋อแล้วบ้านเราดาวทั้งไงมวยกอดเรียนจมูกคางปอนกอดใบขณะบองบรรทัดปอนเรียนขณะปีเนี่ยบ้านต่างมวยบรรทัดกอดชลุคเนี่ยเราดาวกอดใบคะแนนได้มาลองบ้านโอ้บ้าคือแต่เนี่ยบกบอดโดยคะแนนดอกไปจัดกอดดอกโดยคะแนนแต่เนี่ยต่างปี
ដូចគ្នាចិត្តដូចគ្នាតែបែងចែកក្តីស្រឡាញ់ខុសគ្នាខុសគ្នាអូសុំសួរបងឆៃតិចរវាងខ្ញុំនិងម៉ាក់បងតើបងជ្រើសរើសយកមួយណាម្ដាយខ្ញុំនឹងហើយអូមើងងាយបាត់អាឡេសុទេសិកជនអើរើសយកណាហើយមិននិយាយថាយកកូសមាទៅធ្វើការផ្ទះអីចឹងទៅយកម៉ាក់អីក៏ម៉ាក់គឺម៉ាក់ស្រឡាញ់អត់មានគុណអីបើឆ្លោះអត់តន់អស់ផងមិនគឹមថាយកម៉ាក់ខ្ញុំកាត់នេះទៅបាត់ចាថាបងយកកូសមាទៅធ្វើសន្តិសុខតែមកខ្ញុំដាក់មកផ្ទះឆ្កែការទេនោះឲ្យធ្វើមេសន្តិសុខមេសន្តិសុខបាទអូនោះមួយផ្ទះដៃនោះនិយាយទៅតារាកិត្តិយសគាត់បំបាក់ទឹកចិត្តខ្ញុំណាខ្ញុំអន់ចិត្តណាធ្វើទីកានអរេតារាកិត្តិយសថាកូសមាឯងមកកែជេដល់ចឹងទៅដាក់តែមើលសន្តិសុខដើម្បីឆ្លោះបតែផ្ដិតរូបអត់ដិតយកទៅសំលេងយកតែអីទៀតអូដាក់នៅស្រុកគេមាននៅលបងហ្នឹងហ្នឹងហ្នឹងអូមានតែក្បាលមកចេះអានេះអរគុណឥឡូវនេះក្រោយពីបានទស្សនាជាមួយនឹងការបង្ហាញសមត្ថភាពហើយសូមតារាកិត្តិយសទាំង14ត្រៀមនៅក្នុងការវ៉ូតសូមបញ្ជាក់ជូនថាបេក្ខជនបាទភារាគឺមានបាទពណ៌ក្រហមភារៈគឺពណ៌បៃតងស្រឡាញ់មួយណាបងជើងតលាក់លេខបងជើងតលាក់លេខណាតលាក់លេខបងតលាក់លេខប៉ាតលៃជូនមួយណាហ្គេកណាតាអូខេអរខ្ញុំបាទសូមធ្វើការរាប់ជូនត្រៀមទាំងអស់គ្នា1 2បាយអឺអូនអូនអូនជួយប្រកាសជួយប្រកាសលទ្ធផលជួយរាប់ទេអូនអូនគណៈកម្មការអូនស្មើគ្នាឬក៏យ៉ាងម៉េចយីអត់ចេះមើលប្រុសហ៎នេះមិននិយាយចឹងប្រុសក៏ហោមគេឡើងអែមហ្មងឲ្យតែចិត្តពោះបៃតងចេះមូលហេតុអីព្រោះធំខ្លាំងមកថាក្រហមនឹងមានម្ចាស់ហើយនិយាយលេងតាចាយាយទៅពួកគាត់រៀងប្របាក់បែងចែកដែរទាំងទឹកដំសលេងរបស់គាត់ស្ទាយរបស់គាត់យាយឲ្យចូលតួអីបានល្អចាតែដូចបងឆៃនិយាយចឹងមិញខ្ញុំរៀងតម្លាក់លេខដូចពេលខ្ញុំប្រឡងចឹងមើលថាសំនួរណាស្ដៀងស្ដៀងអត់ចេះថ្មិចភ្នែកតម្លាក់វិញចាត់ទុកថានិស័យមួយគាត់សម្រាប់វិញ្ញាសាដំបូងចាឃើញនិស័យគេចឹងអូនជួយពីនិស័យហ៎អូនជួយពីនៅស្អីសចង្សដល់ស្អាយហ៎អូនចាព្រោះ the friend ត្រូវឯងដល់ពេលយើងបងមកបានន័យថាភាសាខ្មែរគឺអ្នកដែលយើងមាននិស័យក្នុងការរកអ្វីដែលនេះខ្ញុំបានដឹងពីបងរិយាគឺផ្នែកគាត់មានបញ្ហាមញោមចាំគាត់មើលឆ្ងាយអត់សូវដឹងទេបាទខ្ញុំទៅសួរសាឌីតើណាអ្នកចាញ់គេដើរអញ្ចឹងចាតើណាអ្នកចាញ់គេដើរអញ្ចឹងមកម៉ៅកុំសួរប្រយ័ត្នវាយតារាគេយោមកចាំបងដោយសារតែខ្ញុំពិបាកបែងចែកមែនដោយសារមុខគាត់ដូចគ្នាទាំងអស់ចាដោយសារតែខាងបងពាក់អាវពាក់អាវច្រឡំពាក់ដៃកងដៃពណ៌ក្រហមហ្នឹងគាត់ចិត្តចិត្តតៃវ៉ាន់ដូចុះវាអាចការពារខ្ញុំបាននៅពេលខ្ញុំមានបញ្ហាអីមួយអីអត់មើលក្រុមទេការពារអីនោះចាចាំបងខាងក្រុមឆាក់គេមិនខ្វល់អូកាប់ផាត់គេខំកាវិធីសាឌីសាឌីចិត្តចិត្តពណ៌ក្រហមចាឯងក៏ខ្លាំងពណ៌ក្រសុយទោះបីខាងក្រៅយើងមិនឃើញតែអ្វីខាងក្នុងគឺក្រហមចាចាំមកថាខ្ញុំលើយកគាត់ឥឡូវទុកឲ្យមេក្រុមដែលទៅតឈ្នះបានវគ្គនេះឲ្យសុំសុំសួរទីមកតោះអាណិតហ៎ទៅឈ្នះមួយសប្តាហ៍ហ្នឹងតោះមកវគ្គហ្នឹងតោះលើសួរមកអូនដល់ទៅគេហៅថាអ្នកអ្នកអីអ្នកចាញ់មុខសេះហ្នឹងអញ្ចឹងមែនអីណែមុខសេះមើលឈ្នះមុខខ្លាញ់អ្នកចាញ់មុខសេះសេះនេះពាក់ព័ន្ធមែនតើណាសុបួរលើសួរមកឥឡូវថានិយាយពីរឿងថាសាឌីចូលចិត្តពណ៌ក្រហមចុះឥឡូវមើលប្រកាយច័ន្ទពាក់អាវក្រហមប្របេមត់ក្រហមគេចិច្ចពណ៌បៃតងចិត្តគេអូនយល់ទេបាទអត់ទេបើនិយាយឲ្យសុក្រិតនឹងឲ្យការពិតតែម្ដងពួកគាត់ទាំងពីរនាក់ទាំងទេពកុសលទាំងការសំដែងផងគាត់គឺពិបាកនៅក្នុងការបែងចែកនឹងឲ្យបន្ទុកមែនតែនខ្លាំងមែនតែនប៉ុន្តែនាងខ្ញុំផ្ដោតទៅលើការបកស្រាយបទចម្រៀងរបស់គាត់ចាព្រោះថាកាយវិការផងគាត់គឺដូចគ្នាការសំដែងក៏ដូចគ្នាដែរល្អដូចគ្នាប៉ុន្តែបើនាងខ្ញុំស្ដាប់ទឹកដមសំឡេងទៅនាងខ្ញុំគិតថាបងខាងបៃតងគាត់មានទឹកដមសំឡេងរៀងផ្អែមផ្អែមព្រោះជាងផ្អែមចាបងសាទរបាទជូនដល់លោកភ័ក្រនៅក្នុងវគ្គនេះបាទបាទដែលទទួលបាននៅការវ៉ូតចានមែនទែនពីតារាក្រជារបស់យើងលោកលោកស្រីអ្នកនាងកញ្ញានឹងបានទេសនាជាមួយនឹងការប្រកួតជាបន្តនៅក្នុងវគ្គក្រោយជាមួយនឹងវិញ្ញាសាថ្មីពេលនេះកម្មវិធីសូមសម្រាប់មួយផ្លែសិនបាទម
មហារង្វាន់ខារ៉ាបាវចាប់ដើមហើយចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019នេះតទៅខារ៉ាបាវចែករង្វាន់ច្រើនជាងមុនធំជាងមុននិងអស្ចារ្យជាងមុនទឹកប្រាក់100លានរៀល60រង្វាន់ម៉ូតូហុងដាទ្រីម60គ្រឿងទូរស័ព្ទដៃ iPhone A 60គ្រឿងនិងខារ៉ាបាវរាប់លានកំប៉ុងថែមទៀតផងអ្នកតាំងស្អាតចំនួន5នាក់នឹងទទួលបាន1លានរៀលភ្លាមៗនៅពេលដែលក្រុមការងារចុះទៅដល់កន្លែងលក់ខារ៉ាបាវជួយកែប្រែជីវិតរបស់លោកអ្នកឲ្យក្លាយជាមហាសេដ្ឋីភ្លាមៗខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យព័ត៌មានលម្អិតសូមចូលមើលនៅក្នុងเพจខារ៉ាបាវកម្ពុជាគម្របអ៊ីជីតាន់ផ្លាស់ប្ដូរជីវិតរបស់អ្នកទឹកត្រជាកាមីបបកំប៉ោងដល់នៅសុខភាពដ៏ខ្លាំងក្លាវីតូឡាសៀងភីវត្រាតាប៉ែជួយបានមួយផ្ទះកក់ក្ដៅទាំងគ្រួសារនាំដុសធ្មេញឱសថបុរាណដបប៊ូឃូផ្កាឈូក2មីស្ទីន My choice my passion ត្រីខសញ្ញាមកគាត់ជាជំរឹះថ្មីសម្រាប់ស្ត្រីមួយផ្ទះគ្រប់រូបលោកលុស័យនៅកញ្ញាជួបគ្នាជាបន្តនៅក្នុងវគ្គថ្មីនៃកម្មវិធី The Friend លោកលុស័យនៅកញ្ញាពិតជាបានដឹងហើយថាពួកគាត់ទាំងពីរគឺជាបងប្អូនភ្លោះជាមួយគ្នាចុងវគ្គនេះរៀងរាល់សប្តាហ៍យើងតែងប្រកួតទៅលើជីវប្រវត្តិរបស់គាត់តែប្រកាសណាស់គាត់បងប្អូនភ្លោះប្រកាសជារឿងរ៉ាវគ្រួសារគាត់គ្រប់យ៉ាងគឺដូចគ្នាចឹងយើងសូមផ្លាស់ប្តូរវិញ្ញាសាវគ្គនេះអត់លើកយករឿងរ៉ាវប្រវត្តិមកទេផ្លាស់ប្តូរអីទៅបងយើងផ្លាស់ប្តូរទៅជាសាកសួរអំពីរឿងផ្ទាល់ខ្លួនរបស់គាត់ឲ្យគាត់និយាយពីរឿងរបស់គាត់ដែលខុសគ្នាវិញម្ដងបាទចឹងសូមឲ្យតារាករយុទ្ធទាំង14ត្រៀមទៀងស្ដាប់នៅចម្លើយនឹងការរៀបរាប់អំពីជីវប្រវត្តិរបស់គាត់ដើម្បីធ្វើការវោតជ្រើសឲ្យគាត់ជាប់ទៅកាន់វគ្គបន្តโอเคចាប់ដើមពីបងប្រុសមុនគេចាស់បាទគឺលោកសុភាបាទសំនួរបាទបងប្រុសបងប្រុសបាទបាទលោកសុភាសំនួរសួរថាសូមឲ្យនិយាយស្មោះត្រង់និយាយពាក្យពិតដែលលោកសុភាមានតើលោកសុភាមានម្ចាស់ជីវិតហើយឬនៅមានហើយបងបានអូហើយតែ5ចឹងគាត់មិនចុចអេចុះកម្មវិធីយើងមានរឿងសងសានណាគេរឿងមិត្តភក្តិតើរឿងមិត្តភក្តិក៏ឲ្យប្រាប់ចឹងក៏រឿងខ្នក់ចិត្តមិនតិចដែរបើខ្ញុំក៏អត់ចុចដែរបើវិធីក៏និយាយថាឲ្យប្រាប់ឲ្យត្រង់ឲ្យគ្នាមិនហ៊ានលាក់អូខេលើប្រាប់វិញអាចជម្រាបជូនបាននេះថារៀបរាប់អំពីដំណើរដើមតោងដោយអ្នកទាំងពីរស្គាល់គ្នាដោយវិធីណាបាទតាក់តងជាមួយនឹងគូស្នេហ៍របស់ខ្ញុំបាទជាមួយនឹងកញ្ញាកងចន្ទថាបាទអញ្ចឹងពីដំបូងឡើយគឺបងប្អូនខ្ញុំបាទទាំងពីរអ្នកបាទបានន័យថារស់នៅក្នុងរាជធានីភ្នំពេញគឺខំប្រឹងតែរៀនមួយទៀតនោះគឺខំធ្វើការដើម្បីរកចំណូលដើម្បីចិញ្ចឹមជីវិតបាទបាទអញ្ចឹងគឺអត់ដែរគិតរឿងគូអនាគតទេប៉ុន្តែដោយសារតែថ្ងៃមួយបាទថ្ងៃមួយគឺជាថ្ងៃដែលខាងម៉ាក់ហើយនិងខាងបងប្រុសក្រុមគ្រួសារគាត់ឡើងមករាជធានីភ្នំពេញពេលហ្នឹងបងប្រុសគាត់កំពុងតែរៀនគាត់ទៅជាប់ក្របខណ្ឌនគរបាលហើយបងប្រុសខលហៅឲ្យមកញ៉ាំអីជុំគ្នាបន្ទាប់មកក៏គាត់អត់ចង់មកខ្ញុំជាមហាខលហៅគាត់មកបាទតែញ៉ាំសុខគាត់ក៏បានជួបកញ្ញាកុងច័ន្ទរដ្ឋានៅកន្លែងសុខអូបាទអញ្ចឹងកន្លែងសុខហ្នឹងពេលដែលជួបគាត់ដើរកាត់ទុកបងប្អូនខ្ញុំខ្ញុំប្រាប់គាត់ថាជុំយ៉ាហើយចឹងបងអាចដងបងបាទសូមកន្លែងចំណុចហ្នឹងណាបងដោយសារតែខាងបងអូនគាត់រៀងក្លាហានជាងខាងបងបាទខាងខ្ញុំគឺបានន័យថាជាមនុស្សម្នាក់ដែលមើលមកខ្លួនឯងបានន័យថាមើលមកខ្លួនឯងទី1មិនស្អាតមែនទេគាត់ស្អាតហើយតែគាត់អៀនអៀនទី1បាទលួចស្រឡាញ់គេខ្ញុំប្រាប់ថាបើញ៉ែបើឲ្យស្អាតខ្ញុំហើយតែពេលហ្នឹងចេះខាងខ្ញុំអត់សូវហ៊ានទេខ្ញុំថាអីអានេះមុខដូចគ្នាសោះហើយបែរឯងអត់ឯងឯងអត់ស្អាតអញអត់ក៏អត់ស្អាតហើយគាត់ថាចាយើងអត់មានអីយើងញ៉ាយគេមិនបានខ្ញុំគាត់ថាបងម្នាក់ហ្នឹងឲ្យភ្នែកយើងនៅហើយក៏ប៉ិតបានខ្ញុំថាយើងក៏គាត់ថាជឿពេលមានអីគាត់ឲ្យមែនបាទកញ្ញាកុសមៈនិងបងវិជ័យបាទដោយសារតែកញ្ញាកងចន្ទថាពេលហ្នឹងគឺគាត់សោចសល់បាទសោចសល់សុភ័ក្រថាចាអាយ៉ាគេស្ញាញ់មកគេសោចថាអូចឹងគាត់សល់រឿងតានារីណាស្ញាញ់ដាក់គាត់ថាគេចាប់អារម្មណ៍ចាប់អារម្មណ៍មិនមែនទេបាទគឺកញ្ញាកងចន្ទថាគឺគាត់សោចសល់ទេបាទគាត់សោចនិយាយជជែកជាមួយក្រុមគ្រួសារទៅគាត់សោចងាកមកទៅគាត់ចាំខាងនេះសុភ័ក្រនេះអាយក៏ញុះញង់បាទញុះញង់ដដែលដែរតែពេលខាងខ្ញុំមានចិត្តទៅលើកញ្ញាកងចន្ទថាមើលដំបង
គឺมันមានចំណាប់អារម្មណ៍ទេប៉ុន្តែងាក4 5ដងអូចាងាក4 5ដងដូចជាគាត់ដាក់បាត់ដូចដាក់ស្នែមិនទេអូទេថាគាត់ស្អាតគាត់ថាបានទេថាដោយសារគាត់ស្អាតមកពីចំណុចសំខាន់គាត់ស្អាតហើយកន្លែងចំណុចដែលគាត់ដួលហ្នឹងអត់ដឹងថាគាត់មានបំណងឬក៏មិនទេដោយសារកន្លែងហ្នឹងមានទឹកដែរអញ្ចឹងដឹងថានិស័យនាំឲ្យជួបឬក៏មិនគេឥឡូវសំខាន់សំសួរមួយថ្ងៃហ្នឹងគាត់ជើញមកអត់ថ្ងៃនេះមកបាទនោះអូអឺសូមមិនបានទេថាកន្លែងដែលល្អដួលហ្នឹងទឹកឬមួយក៏យើងមានចេតនាអឺសម្រាប់ថ្ងៃហ្នឹងគឺនិយាយរួមទៅនាងខ្ញុំអត់បានចាប់អារម្មណ៍លើពួកគាត់ទេបាទចានាងខ្ញុំនៅជុំគ្រួសារដែរញ៉ាំសុបហើយថ្ងៃហ្នឹងអត់រដងគឺរវល់ខ្លាំងណាស់ហើយថ្ងៃហ្នឹងក៏រវល់ខ្លាំងដែរប៉ុន្តែចៃដន្យអីមានអារម្មណ៍មួយដូចចង់ប្រវល់មកតែញ៉ាំសុបដូចចង់សុបចឹងទៅក៏នាំមកតែញ៉ាំសុបចៃដន្យអីខ្ញុំទៅដល់មុនហីអើពួកគាត់ទៅដល់មុនចាហើយនាងខ្ញុំដើរកាត់ហ្នឹងអត់ចាប់អារម្មណ៍ទេតែពេលនាងខ្ញុំដើរទៅដុសសុបអីចឹងទៅកន្លែងក្រោកន្លែងតោះគាត់ហ្នឹងហើបចាប្រហែលជាពួកគាត់មានបំណងក៏អត់ដឹងដែរចាដោយសារកន្លែងហ្នឹងមានទឹកតិចតិចហីក្រោកន្លែងហ្នឹងរៀងហើបចាដល់នាងខ្ញុំនិយាយចំទៅរៀងច្រឹកស្រីស្អាតដែរដើរកាច់រៀងអត់មើលក្រោមទេកពប់ជើងវាកពប់សុបជះកណ្ដាលមុខគាត់ទេថ្ងៃហ្នឹងអូបាទតែស្របទៅអ្វីឬគាត់និយាយមិញមានអត់មានពលឹះមានពលឹះមានអីខ្លះហ៎ចាពលឹះបន្តិចបាទចាខាងលោកសុនសុភ័ក្រក៏សិតតែអីណាឲ្យកតុយភ្នែកអត់មានទេចាក៏ពុតនាងខ្ញុំថ្ងៃហ្នឹងជួបជុំក្រុមគូសាសើចសប្បាយចឹងទៅពេលចៃដន់សាច់សល់ទៅពេលសាច់សល់ងាកខ្វាច់ទៅកន្លែងមាត់ទ្វារចំមុខគាត់ចាហើយនាងខ្ញុំក៏ថានាងខ្ញុំសើចដាក់គាត់ចាមែនទេតាមពុតលោកសុភ័ក្រគាត់ជួយលៀងឲ្យវិញតែគាត់ថាកញ្ញាគូរថាគាត់សើចទៅសល់ចាហើយខណៈនេះគឺច្បុកបាទសើចតាក់បងឯងបាទពលឹះសំណាងម្ចាស់គេនៅហ្នឹងបាទអរគុណណាអាចជម្រាបជូនបាននេះថាមូលហេតុដែលវាធ្វើឲ្យពេញចិត្តនឹងស្រឡាញ់គាត់មើលតែគាត់ថ្ងៃហ្នឹងគឺស្អាតមែនទែនហ្មងបាទដោយសារថាថ្ងៃហ្នឹងគឺគាត់តែងខ្លួនបែបសុភាពបាទបាទគឺឃើញថាសុភាពមែនទែនបាទប៉ុន្តែមកគាត់សិចស៊ីអូបាទគាត់ពាក់បែបសុភាពមែនប៉ុន្តែគាត់មកគាត់សិចស៊ីអញ្ចឹងពេលហ្នឹងឯងគឺប្អូនចាប់ដើមឡងជាមួយនឹងដំណើររបស់គាត់បាទមួយទៀតពេលដែលគាត់សោចងាកមកអញ្ចឹងទៅចេះថាសមាសម័យចាសមាសម័យបេះដូងចង់ហោះបាទបាទបេះដូងចាប់ដើមឡងប៉ុន្តែប្អូននេះចេះញញុំទៅខ្ញុំទៅរុញរហូតតែពេលទៅរឿងខ្លួនឯងសោះបាទថាកមេហ៎កមេបាទថាខឹងហ្មងខឹងអីអានេះថាប្អូនឯងថាឯងកមេអីមិនដើរទៅយោបាទស្រាប់តែដើរទៅហ្មងដើរទៅក៏ជួបគាត់ញ៉ាំសោចស្តាយស្តាយគ្រូតាប្រាប់ពីមុនបាទថ្ងៃមុនដូចរៀនមួយគ្នាអឺអូឥឡូវដូចនេះអត់ដាច់ឃើញតារៀនទេចាប់ផ្ដើមបតិកលាមួយកញ្ញាកងចរថាណាបាទអឺមិនអឺដូចឈ្មោះអីនេះផ្លេចឲ្យឆឹងអឺបាទនេះរៀនមួយគ្នារៀនមួយគ្នាប៉ុន្តែផ្លេចប៉ុន្តែឥឡូវបែកគ្នាយូរដូចអូអ្នកសិល្បៈដែរមែនបាទបាទអញ្ចឹងក៏សុំលេខទូរស័ព្ទអូបាទបាទអរគុណណាស់នេះគឺជារឿងរ៉ាវនៃការចាប់ផ្ដើមស្នេហាបាទរវាងលោកសុភារួមជាមួយនឹងកញ្ញាគង់ច័ន្ទរដ្ឋាអរគុណនេះជាចម្លើយរបស់គាត់មិនដឹងថាតើតារាករយុទ្ធទាំង14ចាប់អារម្មណ៍អំពីឧបនិស្ស័យឬក៏អតច្រឹករបស់គាត់បែបណាទេយើងងាកមកជួបជាមួយនឹងប្អូនវិញម្ដងគ្រប់សប្ដងមានចាស់ជីវិតហើយនៅបាទអឺសម្រាប់ខ្ញុំបាទបច្ចុប្បន្នបងអត់ទាន់មានទេ single បាទ single បាទតែមួយឆាជីវិតធ្លាប់ជួបរឿងស្នេហាឯពីមុនមកទេបាទធ្លាប់មានតើបងធ្លាប់មានអតីតកាលមានបាទហើយក៏បានបែកបាក់គ្នាបែកបាក់គ្នារួចហើយហ្នឹងបាទចាតាប៉ុតបងចូលរួមក្នុងកម្មវិធីយើងគឺល្អមែនតើល្អចាដោយសារតែកម្មវិធីយើងបងមកមានមិត្តសភានារីឬគាត់ជួយបញ្យលជួយប្រាប់អាចរកសង្សារបានចាបាទបើសិនបើអាចតែខ្ញុំគិតថានឹងចង់ឲ្យប្រាប់ចម្លើយប៉ិតថាតើមូលហេតុអ្វីបានបែកបាក់គ្នាបាទអញ្ចឹងមូលហេតុដែលបែកបាក់ជាមួយនឹងអតីតកាលមនុស្សដែលខ្ញុំស្រឡាញ់គឺដោយសារតែបញ្ហាគ្រួសារអូបាទបាទចឹងពេលនោះខ្ញុំស្រឡាញ់គ្នាជាមួយគាត់ខ្លាំងបាទហើយចាស់ទុំគាត់និយាយគ្នាអត់ត្រូវចាហើយបាទខ្ញុំក៏នៅតែព្យាយាមស្រឡាញ់ជាមួយគ្នារហូតបាទបាទនិយាយទៅតស៊ូគ្រប់ឧបសគ្គវែងឆ្ងាយច្រើនមែនទែនបាទតែចុងក្រោយដោយសារតែខ្ញុំបាទក៏ត្រូវបញ្ចប់ថ្នាក់បាក់ដប់បាទបាទខ្ញុំបញ្ចប់ថ្នាក់ទី12ក៏ត្រូវឃ្លាតឆ្ងាយពីគាត់តាំងពីនោះមកបែកគ្នាមួយគាត់រហូតហើយមានការមិនពេញចិត្តជាមួយគ្រួសារផងហើយខ្ញុំលែងបាននៅចិត្តនៅបានតំណងរាប់អានស្គាល់គាត់
ក៏ចាប់ដើមណាយយូរទៅក៏បែកដាច់ដោយឡែកតែពីគ្នាតែម្ដងចា៎បាទអាចឆ្លើយបានទេថាបើសិនបើយើងអត់បាននេះជាគូសម្រាប់សុភ័ក្រគិតថារឿងរ៉ាវកំហុសនេះអាចគិតថាមកពីខាងណាខ្ញុំអត់បន្តោសមនុស្សដែលខ្ញុំស្រឡាញ់ណាខ្ញុំបន្តោសពេលវេលាបាទហើយនឹងមួយទៀតខ្ញុំគិតថាឥឡូវនេះគាត់មានម្ចាស់ជីវិតហើយតែខ្ញុំគិតថាគាត់អាចយកអ្នកថ្មីជំនួសយើងបានអាចមានមូលហេតុអីមួយបាទបាទដោយសារតែពេលដែលយើងស្រឡាញ់គ្នាយើងបែកបាក់គ្នាដោយសារតែបញ្ហាគ្រួសារបាទទី2យើងឃ្លាតឆ្ងាយគ្នាដោយសារតែការដែលយើងឃ្លាតឆ្ងាយមករៀននៅភ្នំពេញបាទបាទអញ្ចឹងយើងដាច់ទំនាក់ទំនងអញ្ចឹងអាចធ្វើឲ្យគេថាឃ្លាតកាយណៃចិត្តបាទបាទអរគុណណាស់គឺជាចម្លើយរបស់សុភ័ក្រតាមរយៈការរៀបរាប់រឿងរ៉ាវរីរាល់ហើយជាជាថាតារាករយុទ្ធទាំង14បានស្រាប់ហើយគឺចាប់ដើមកំណត់ចំណាំអំពីឧបនិស្ស័យអត្តចរិតរបស់គាត់ការទទួលខុសត្រូវរបស់គាត់យ៉ាងណាបាទចាឥឡូវនេះយើងទុកទុននីតិជូនដល់តារាករយុទ្ធទាំង14រូបត្រៀមខ្លួនសម្រាប់ការវ៉ូតបើពេញចិត្តខាងកូនក្រុមរបស់នេះខ្ញុំសូមចុចពណ៌ក្រហមបើសិនជាពេញចិត្តកូនក្រុមរបស់លោកអៀវិឆ័យសូមចុចពណ៌បៃតងសូមត្រៀម1 2 3 អូខេបាទកុសមាអបាយដែលបង្តុកគឺដោយសារតែកងក្រុមនឹងខ្ញុំគឺហោហែហោហែតារាកិត្តិយសគាត់គេងគាត់គេងគាត់បងឆៃឥឡូវសួរខ្ញុំខ្ញុំសួរអូខេសុំទៅម៉ារីលីនមូលហេតុអ្វីបានបោះឆ្នោតវ៉ូតឲ្យបាទលោកសុភ័ក្រអើនិយាយទៅបងសម្រាប់ខ្ញុំខ្ញុំគាត់ថាខ្ញុំមិនដឹងគាត់បាទគាត់គាត់បែកបាក់ស្នេហាអញ្ចឹងណាបើគាត់ខាងក្ហមនោះគាត់មានគូស្នេហ៍អញ្ចឹងអគូស្នេហ៍ពុកស្វិតមួយគ្នាទៀតហើយដល់ពេលគាត់ពុកស្វិតមួយគ្នាអញ្ចឹងគាត់អត់អាចកាយអញ្ចឹងគាត់ត្រូវបើខាងខៀវគាត់ត្រូវកាដៃគូបាទអញ្ចឹងគាត់តែដាក់ធានីគាត់របាយគ្នាដែរទេគេចង់និយាយថាគេអណិតខាងនេះអត់គូវគ្គហ្នឹងគឺគេឈ្នះត្រង់គេនៅ single វគ្គក្រោយមិនទាន់ដឹងថាម៉េចទេយល់ទេបាទអរគុណបងអរគុណចុះសិពេចបើចំពោះខ្ញុំវិញខ្ញុំជឿថាចម្លើយរបស់នាងខ្ញុំគឺពួកគាត់ប្រកាសជាយល់ហើយអញ្ចឹងនៅក្នុងកំណត់នាងខ្ញុំគឺនាងខ្ញុំនឹងថាពួកគាត់ទាំងអស់ប្រកាសជាខៀវចាអញ្ចឹងដោយឡែកនាងខ្ញុំក៏ហោមួយគឺដោយសារជួយលើកទឹកចិត្តដល់គាត់ចាអូអញ្ចឹងសរុបទៅលក្ខណៈថានៅក្នុងចិត្តក៏បៃតងដែរទៅទេចាចម្លើយពិតចេញមកក៏ស្មានក៏ស្មានធៀមក្អួតឈាមក្ហមមួយនេះគឺក្ហមនៃសាខ្សែអណិតទេយល់ទេបងយល់ទេបងនៃសាខ្សែក្ដួលស្នេហាគាត់អញ្ចឹងណាគេថាជួយលើកទឹកចិត្តឲ្យពួកគាត់ទាំងពីរនេះនៅតែបន្តស្រឡាញ់គ្នារហូតដល់ចាស់ចាអរគុណអូខេបាទអរគុណច្រើនបាទឥឡូវមកសួរជាមួយនឹងបងបតីមូលហេតុអីបាទជួយយកពួកបៃតងចាបងនិយាយទៅខាងបងក្ហមគឺខ្ញុំស្ដាប់ទៅដូចគ្នាបន្តែបងនិយាយទៅដូចរឿងភាគហើយនិយាយទៅដូចលីនគាត់និយាយអញ្ចឹងគាត់ស្រឡាញ់គ្នាហើយឥឡូវនេះគាត់ក៏គេហៅថា sweet ទៅជូនមកហើយបងខៀវវិញបើនិយាយទៅគាត់កំសត់ខ្លាំងអារហូតដល់ឥឡូវគាត់អត់ទាន់មានដែរអញ្ចឹងបាទខ្ញុំចុចឲ្យគាត់អូបាទហើយបន្តទៀតអត់ងាកទៅណាឆ្ងាយទេចិត្តចិត្តនឹងគឺដលីសតែម្ដងនិយាយរួមទៅបងប្រហែលជាឧបនិស្ស័យបងថ្ងៃណាមួយមកដល់ទីអញ្ចឹងបងអញ្ចឹងខ្ញុំចុចបោះខៀវទៅចម្លើយមួយម៉ាត់នេះគឺចម្លើយស៊ីលុយតែម្ដងឆ្លើយតែមួយម៉ាត់គឺចប់បងមូលវិញបងបងមូលកាប់ប៉ុទៅសម្រាប់ខ្ញុំអត់សំខាន់គាត់មានគូឬអត់គូទេបាទអ្វីដែលតាមស្ដាប់ស្ាយរឿងគាត់មកបើខ្ញុំជឿចិត្តមនុស្សក្លាហានសម្រាប់ខ្ញុំហ្មងខ្ញុំជឿចិត្តមនុស្សដែលក្លាហានដែលថាគាត់ហ៊ានណាបើថាស្រឡាញ់គេប្រហែលស្រឡាញ់គេហ្មងកុំខ្លាចហ្មងព្រោះថាមនុស្សយើងកាលណាដែលយើងទាំងស្រីទាំងផងក៏ដោយយើងត្រូវមានភាពក្លាហានតែឃើញខៀវខាងខៀវដូចគាត់ប្រាប់ទៅបងគាត់ចឹងបានហ្នឹងហាពេលគាត់ស្គាល់គ្នាក៏បានដោយសារអូនគាត់ដែរអញ្ចឹងខ្ញុំជឿចិត្តមនុស្សដែលក្លាហានអូបាទអរគុណណាស់លោកលុស័យនេះកញ្ញាពីវគ្គរួចមកហើយដែលកងក្រុមរបស់ខ្ញុំគឺថាវ៉ាដាច់លក្ខណៈប៉ោយប៉ែតហើយនឹងមានឯករាជ្យក៏ស្មានទៅពេលនេះគឺកំពុងតែនៅហូបកងតកៅឡើយទេកំពុងឆ្នាំក៏មានឯករាជ្យដែរបងកំសាយទៅតឈ្នះសប្តាហ៍ហ្នឹងទៅមកចង់ឈ្នះខ្ញុំឯណាអត់មានអីបញ្ហាងប់ឯងគាត់ឬប៉ុណ្ណឹងសំខាន់វគ្គនេះរសារតកងក្រុមខ្ញុំគឺគាត់និយាយហោហាយពេកវគ្គក្រោយខ្ញុំអត់គាត់កាត់ត្រឹមសមអាសេះកងបងអញ្ចឹង
លោកលោកស្រីអ្នកញ្ញានៅក្នុងវគ្គក្រោយនៅបានទស្សនាជាមួយនឹងការប្រគល់បញ្ជាក់ទៅលើសំណួរចម្លើយវិញម្ដងនៅពេលនេះកម្មវិធីរបស់យើងសូមសម្រាប់មួយភ្លែសិនបាទមហារង្វាន់ខារបាវចាប់ផ្ដើមហើយចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019នេះតទៅខារបាវចែករង្វាន់ច្រើនជាងមុនធំជាងមុននិងអស្ចារ្យជាងមុនទឹកប្រាក់100លានរៀល60រង្វាន់ម៉ូតូហុងដាទ្រីម60គ្រឿងទូរស័ព្ទដៃ iPhone A 60គ្រឿងនិងខារបាវរាប់លានកំប៉ុងថែមទៀតផងអ្នកតាំងស្អាតចំនួន5នាក់នឹងទទួលបាន1លានរៀលភ្លាមភ្លាមនៅពេលដែលក្រុមការងារចុះទៅដល់កន្លែងលក់ខារបាវជួយកែប្រែជីវិតរបស់លោកអ្នកឲ្យក្លាយជាមហាសេដ្ឋីភ្លាមភ្លាមខារបាវអ្នកតស៊ូដ៏អស្ចារ្យព័ត៌មានលម្អិតចូលមើលនៅក្នុងភេកខារ៉ាបាវកម្ពុជាគម្របអ៊ីជីតាន់ផ្លាស់ប្ដូរជីវិតរបស់អ្នកទឹកត្រជាកាមីបបកំប៉ោងផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាវីតូឡាសៀងភីវត្រាតាប៉ែជួយបានមួយផ្ទះកក់ក្ដៅទាំងគ្រួសារនំដុសធ្មេញឱសថបុរាណដបប៊ូឃូផ្កាឈូក2មីស្ទីន My Choice My Passion ត្រីខសញ្ញាមកត់ជាជំរឹះថ្មីសម្រាប់ស្ត្រីមួយផ្ទះគ្រប់រូប I am the sexy girl ចាសូមស្វាគមន៍មកកាន់កម្មវិធី The Friend លោកលោកស្រីអ្នកនាងកញ្ញាការប្រកួតរបស់យើងនឹងបន្តនៅក្នុងវគ្គនេះគឺវិញ្ញាសារបស់យើងគឺវិញ្ញាសាសំណួរចម្លើយតម្រូវឲ្យពួកគាត់ទាំងពីរឆ្លើយសំណួរមួយដូចគ្នាប៉ុន្តែឆ្លើយទៅតាមបាទចំណងចំណុចចិត្តរបស់គាត់ដើម្បីឲ្យតារាករយុសទាំង14ធ្វើការកត់ចំណាំនៅឧបនិស្ស័យនិងអត្តចរិយរបស់គាត់ហើយវ៉ូតឲ្យគាត់ចាអញ្ចឹងស្រាប់គណៈកម្មការជាមួយនឹងតាមតារាករយុសទាំង14រូបកុំភ្លេចណាត្រង់ត្រាំស្ដាប់ផ្ទៀងស្ដាប់ថាតើចម្លើយរបស់គាត់ត្រូវចិត្តជាមួយនឹងតារាករយុសឬក៏អត់អូខេសំណួរសួរថាប្រសិនបើអ្នកទាំងពីរមានភរិយាហើយត្រូវរស់នៅក្នុងផ្ទះជាមួយគ្នាតើអ្នកទាំងពីរមានចំណុចពិសេសអីដើម្បីធ្វើឲ្យភរិយារៀងរៀងខ្លួនកត់ចំណាំយើងបាទអឺបាទអ្នកណាស្ម័គ្រចិត្តឆ្លើយមុនឲ្យសុភ័ក្រហ្មងអូខេសុភ័ក្រអញ្ចឹងសំណួរសួរថាពេលដែលមានភរិយារស់នៅក្នុងផ្ទះតែមួយបាទធ្វើយ៉ាងម៉េចឲ្យគាត់ភរិយាកត់ចំណាំយើងរៀងរៀងខ្លួនកុំឲ្យច្រឡំបាទខ្លាចរឿងច្រឡំបាទកន្លែងហ្នឹងបាក់ឆ្លើយតិចខ្លាចតែពេលថ្ងៃមួយដាច់ភ្លើងបាទដាច់ភ្លើងបាទបាទឥឡូវចេះខ្ញុំមានតែកំណត់របស់ខ្ញុំបាទខ្ញុំប្រើវិធីសាស្ត្ររបស់ខ្ញុំខ្ញុំបញ្ចូលសិលធ្វើម៉េចឲ្យគាត់ចំណាំខ្ញុំបាទចេះសិលខ្ញុំមានសិលរបស់ខ្ញុំអូខេបាទបាទថ្មីហ្នឹងជាមួយគាត់នឹងភរិយាបាទបាទពេលដែលនៅក្នុងបន្ទប់ពីរនាក់ប្រាប់គាត់អូនពេលនៅផ្ទះធ្វើម៉េចចំណាំឲ្យច្បាស់បាទបាទតែច្រឡំចប់ហើយអីខ្លះចំណាំលើអីមានអីធ្វើឲ្យគាត់ចំណាំប្រាប់ថាម៉េចនិយាយថាម៉េចនិយាយឲ្យអស់អូនធ្វើម៉េចបាញ់មើលច្រើនទេអូនមើលដល់ប្រជ្រៃកទៅដឹងហើយអូចុះបើក្នុងករណីថាមើលពីចម្ងាយយើងចង់ដឹងអីថ្ងៃហ្នឹងយើងអត់ស្រួលខ្លួនបាត់ប្រជ្រៃហ្នឹងហើយមានមានចំណុចហ្នឹងទៀតឧទាហរណ៍ថាបើកើតឡើងមានអីទៀតឲ្យគាត់ចំណាំបាទសិនជាអត់ប្រជ្រៃបាទអូនបាញ់មើលច្រើនទេបាទអូនមើលបច្រៃតិចមួយទៀតមានមួយទៀតបាទបាទគេឲ្យជាពីបច្រៃឲ្យជាពីបច្រៃមានបច្រៃទៀតអូខេអូខេបាទហើយកន្លែងមួយទៀតអូនមើលហ្នឹងបើសិនជាអាហ្នឹងគេកាត់ចោលទៀតបាទអូនមើលកន្លែងមួយទៀតអញ្ចឹងបាញ់និយាយទេអូនដឹងហើយបាទបើកភ្លើងមើលតែម្ដងបើកភរិយាយល់បងអូខេតែមើលអីមើលអីចង់ចង់មកចម្លើយតែមើលណាមើលអីគេឲ្យគាត់មើលបាទខ្ញុំសំខាន់មួយអត់យល់អត់យល់បងឯងសុំចាយយល់អត់តែខ្ញុំតែឲ្យអត់យល់ទេអត់យល់ទេបាទថ្ងៃបងឯងជួយគេសង្ខេបឲ្យឲ្យខ្ញុំយល់តិចស្រួលខ្ញុំដាក់បន្ទុកឲ្យអញ្ចឹងបើសិនជាអត់តែកន្លែងតិចហ្នឹងទៀតមានតែវិធីសាស្ត្រមួយអូនមើលសលេងបងរៀងនិយាយលឺលឺអូមកកាភ្លៀងបាត់ថ្មីទៅតែគេលក់បាត់ហើយមិនអត់និយាយមិនក៏ដឹងអូចាហ្នឹងມັນចំណុចដែលយើងត្រូវរស់នៅប្រចាំថ្ងៃបាទបាទពេលខ្លះខ្ញុំទៅធ្វើការល្ងាចហើយដាច់ភ្លើងហើយបងគាត់មកផ្ទះមុនហើយប្រពន្ធគាត់អត់នៅទៀតចុះឥឡូវបើឧទាហរណ៍ថាពេលដាច់ភ្លើងសំគាល់លើនិយាយលឺឧទាហរណ៍ថាបងមកដល់ផ្ទះមុនដាច់ភ្លើងអូនអូនព្រោះដងនិយាយអូនឯងអូនដល់ពេលថ្ងៃហ្នឹងអូនណាអូនដាច់ភ្លើងដល់ពេលប្រពន្ធច្រឡំស្មាបងធ្វើម៉េចកន្លែងហ្នឹងវាបានតិចខ្លាចគាត់ប្រឡំសម្លេងណូអានឹងលក្ខណៈបងខូចវិញតែខ្ញុំមានកន្លែងមួយទៀតទឹកដងសម្លេងរបស់ខ្ញុំអើបាទពេលខ្ញុំនិយាយទៅព្រោះ
គាត់ស្ដាប់មកដឹងតែព្រោះមកអូនស្ដាប់ទៅតែបងនិយាយលឺៗព្រោះជាងគេអត់ទៅចុះបងថ្ងៃហ្នឹងបងឈឺកឈឺកទៀតហ្នឹងកន្លែងចំណុចហ្នឹងទៀតហ៎បាទបើឈឺកអូនស្ដាប់ទៅតែបងឈឺកបងអត់និយាយហ្មងព្រោះយាយចេញឈឺកយអូបាទអស់ហើយណែមានទៀតទេចំណុចសំខាន់មានប៉ុណ្ណឹងនៅមានទៀតតែយកតែប៉ុណ្្នឹងសិនបានអូខេខ្ញុំនិយាយមែនបើសិនខ្ញុំតារាគេខ្ញុំសុំអត់ចាច់ហ្មងឥឡូវសូមចម្លើយពីលោកសុភាជាបងសូមជួយបាទបើសិនជាខ្ញុំមានដៃគូជីវិតព្រោះដោយសារតែបងអូនមានលក្ខណៈរូបរាងដូចគ្នាមុខមាត់ដូចគ្នាបាទអញ្ចឹងគឺគ្រាន់តែសម្គាល់ឲ្យគាត់ទី1គឺមើលជាមួយនឹងត្រេមុខបាទត្រេមុខគឺគាត់អាចមើលបានបាទដោយសារតែទី1គឺខាងខ្ញុំគឺមានត្រេមុខរាងទូចជាងបាទគេហៅថាត្រេមុខពងកបើបាទបាទតែពេលគាត់នេះគេហៅត្រេមុខធ្គាមខ្លាបាទបាទអូខេមុខគាត់ធំអាទូបីជាគាត់ប្រឹងសម្រអត់អង្គុយប៉ុណ្ណានៅតែមុខចេញមកធ្គាមខ្លាតែគេថាមុខខាស់បាទបាទបាទមានអីទៀតបាទបាទចំណុចមួយទៀតនោះគឺមកគឺខ្ញុំនឹងដូចបរោះគាត់តែងទៅធ្វើអញ្ចឹងបានន័យថាមកសួរគាត់ថាអូនបងឯងម្នាក់មកបាទអញ្ចឹងគឺហុចលុយគាត់សិនអូបាទមួយទៀតគឺថើបគាត់ចាថើបគាត់មិនមែនបែបអឺរ៉ុបអីទេបាទគឺថើបកន្លែងឲ្យគាត់ចំណាំបាទដូចជាទី1គឺថើបជាមួយនឹងកន្លែងផ្ពណ៌របស់គាត់បាទដើម្បីឲ្យទី1គឺគាត់ចំណាំតែម្ដងដូចជាខាងស្ដាំឬក៏ខាងឆ្វេងបាទបាទហើយនឹងមួយទៀតចំណុចមួយទៀតបាទគឺដូចជាហិតសក់របស់គាត់អូបាទបាទទី1គឺដើម្បីដឹងសុខទុក្ខរបស់គាត់ព្រោះដោយសារតែគាត់ជាសភាពនារីគាត់នៅផ្ទះគាត់ចូលចង្ក្រានអីចឹងអាហ្នឹងជាបានន័យថាជាកតបកិច្ចដែលគាត់មានទឹកចិត្តចំពោះប្ដីស្វាមីបាទចឹងជួនកាលគាត់បាទបាទដោយសារតែគាត់មានទឹកចិត្តចំពោះស្វាមីអញ្ចឹងទៅអញ្ចឹងហើយគាត់ធ្វើមហោធ្វើអីយើងសួរអូនអូនថ្ងៃនេះហត់ទេថើបសក់គាត់ដើម្បីអូនតោះអូនឆាប់មួយទឹកអីចឹងបាទអរគុណណាស់នេះគឺជាចម្លើយរបស់ពួកគាត់ទាំងពីរឥឡូវនេះដល់ពេលដែលត្រូវធ្វើការដាក់បន្ទុកថាតាតារាគ្រយោពេញចិត្តនៅចម្លើយណាជាងគេសំត្រៀម1 2 3 3រីយ៉ាអើយគេទៅគ្រាន់តែបានគេហិតសក់ឲ្យដឹងថ្ងៃនេះធ្វើម្ហូបឲ្យអត់សុំសួរទី2ចរិតល្អកម្ពស់ស្អាតហេតុអីបានរើសយកពណ៌បៃតងនិយាយទៅដោយសារតែចាប់អារម្មណ៍ខាងប្អូនណាតាំងពីដើមមកគឺគាត់មើលទៅគួរឲ្យស្រឡាញ់ហើយពាក្យដែលគាត់និយាយស្ដីចេញមកគឺគាត់អត់មានការអៀនទេបាទហើយគឺគាត់និយាយត្រង់ៗហ្មងចាបាទអរគុណចុះបងស្រីលីដាមូលហេតុអ្វីបងស្រីចាបាននិយាយទៅបងជ្រើសរើសយកបងក្ហមដោយសារតែគាត់មានចំណុចសំខាន់មួយគឺពេលរាល់ពេលដែលគាត់មកដល់ផ្ទះគាត់តែងតែថើបភរិយារបស់គាត់អញ្ចឹងបើទោះបីឧទាហរណ៍ថាបើសិនជាបងជាប្រពន្ធរបស់គាត់បើសិនជាប្អូនរបស់គាត់មកដល់ក៏បងអាចច្រឡំបានដែរដោយសារអាកប្បកិរិយារបស់គាត់នៅជាមួយនឹងបងគឺគាត់បានបង្ហាញប្រាប់ថាគាត់គឺជាស្វាមីរបស់បងដូច្នេះបងជ្រើសរើសយកគាត់ហើយអ្វីដែលសំខាន់គាត់តែងតែផ្ដោតសេចក្តីស្រឡាញ់មកដល់ប្រពន្ធជារៀងរាល់ពេលដែលគាត់មកពីធ្វើការចាអរគុណអូមានទេរឿងទិញអីទឹកកឡុកទិញអីផ្ញើនេះគឺតែជួបស្រីហើយទេយកចិត្តប្រពន្ធណែសួរណែបើគេទៅមកពីជួបស្រីហើយគេបើកម្លាំងមុនពេលជួបស្រីគេមិនមែនមកជួបប្រពន្ធគេតែទិញទឹកកឡុកទៅប្រពន្ធទេយកចិត្តប្រពន្ធលួងចិត្តប្រពន្ធកុំឲ្យប្រពន្ធឆ្ងល់គេជិះឲ្យលុយប្រពន្ធហ្នឹងគេល្អគេមនុស្សប្រុសពេញលក្ខណៈណាមែនទេកូនសមៈគេទិញមក2ថង់គេអស់មួយឲ្យតាមផ្លូវមួយអស់កន្លងមួយទៀតអូនជលតតារីយ៉ាអ្នកធ្លាប់ជួបអនគេដឹងចាព្រោះបើសិនជាយើងរើសយើងត្រូវរើសស្វាមីដែលឆ្លាតទោះបីជាពេលខ្លះខ្ញុំជឿថាមនុស្សប្រុសអត់បានទាំងអស់ទេតែធ្វើយ៉ាងម៉េចគឺគេមិននាំបញ្ហាចូលផ្ទះគេហៅថាដូចចេះអីហើយលៀងចានទុកដាក់ឲ្យស្រួលបួលមានរបៀបរបបកំនាំក្តៅកាហាជូតទេស្លាញ់យ៉ាហ្មងស្លាញ់យ៉ាមនុស្សស្រីដែលចិត្តទូលាយ open ញាក់ស្លាញ់ហ្មងពេញចិត្តហ្មង
តើលើលោកមានស្រីប្រមាណអ្នកដែលចិត្តទលេដូចរីយ៉ាហ្នឹងហ្នឹងឯងចាហើយសបិតណិតកបិតណិតតែគឺមុតព្រោះថ្ងៃអូនអាសាចាអរគុណច្រើនឥឡូវនេះយើងឈានចូលដល់សំណួរទី2អ្នកទាំងពីរបើនិយាយពីរូបរាងលក្ខណៈសម្បត្តិគឺដូចគ្នាស្ទើរតែ 100% ប្រសិនបើអ្នកទាំងពីរមាននារីម្នាក់ហើយឆ្លាញ់នារីម្នាក់ដូចគ្នាតើអ្នកទាំងពីរនឹងមានវិធីសាស្ត្រតិចតិចបែបណាដើម្បីប្រជែងគ្នាយកនារីម្នាក់នោះជាកម្មសិទ្ធិរបស់ខ្លួនអញវគ្គហ្នឹងតាមឆ្លាញ់នារីតាមម្នាក់ប្រជែងពីណាបងប្អូនបាទបាទយកឈ្នះរៀងខ្លួនបាទឥឡូវខ្ញុំសូមឆ្លើយមុនបងអូខេបាទចាឥឡូវបាទ1 2 3 4 5 6 7 14បាទអញ្ចឹងលើឧទាហរណ៍ថាខ្ញុំតាមឆ្លាញ់កញ្ញាទេ2បាទបាទអូខេបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំស្គាល់គាត់ខ្ញុំព្យាយាមតាមស្គាល់គាត់សូមលេខទូរស័ព្ទគាត់បើគាត់រឹកខ្ញុំព្យាយាមតាមទៀតបាទ Facebook ម្ដងអូសូម Facebook បានអាហ្នឹងក៏ដឹងឲ្យគេឲ្យហីបាទខាងសូមរាប់អានមិត្តភក្តិបាទហើយព្យាយាមឆាតទៅដដែលដដែលបាទសូមរាប់អានផងអីផងអីចឹងទៅហើយបើគាត់រឹកទៀតគាត់អត់ឆ្លើយតបសួរថាម៉េចរឹកម៉េះអូបាទបន្តពីសួររឹកម៉េះបើគេឆ្លើយតបអីយើងសួរទៀតញ៉ាំបាយនៅអូខេយើងតាមសួររហូតសំណួរយើងតាមថ្ងៃគេរាល់ថ្ងៃធ្វើម៉េចគេឆ្លើយមកយើងបាទដល់ពេលសួរគេមួយថ្ងៃហ្នឹង3 4ដងគេលេងឆ្លើយម៉េចស្អប់យើងមែនស្អប់ខ្ញុំមែនអូខេចឹងគេមកតបមកយើងទៀតហ៎បាទបាទចឹងជីយាមធ្វើម៉េចឲ្យគេឆ្លើយតបបន្ទាប់មកសុំលេខទូរស័ព្ទអូខេបាទសុំលេខទូរស័ព្ទឲ្យចាប់ដើមតេថ្ងៃតេទៅរហូតបាទតេទៅធ្វើម៉េចអូកាឡាញ៉ៃឥឡូវយសួននៅណាហ្នឹងបាទគេថាខ្ញុំកំពុងរវល់ណាគេហ្នឹងខ្ញុំតែសុំលេខខ្លួនឯងហ្នឹងបាទបាទហើយដល់ពេលចឹងបើគេថាណៃមានការអីនិយាយមកណៃថាចង់សួរសុខទុក្ខណាសុខបាយអូខេបាទហើយដល់ពេលគេគេថាបានហើយចឹងខ្ញុំរវល់ព្យាយាមខលទៅទៀតបាទថ្ងៃណាតណែចង់ទៅមើលកូន2នាក់បាទបើគេថាតណែអូខេយើងអ្នកចេញលុយបាទទោះយើងអត់លុយក៏យើងខ្ចីលុយពួកម៉ាក់ទៅដែរបាទធ្វើម៉េចឲ្យវាស្វីតជាមួយនឹងគេបាទស្នេហាតាស្វីតទៅយូរយូរទៅកើតជាសង្សារហើយបាទមើលកូនជាមួយគាត់គយចិត្តគាត់យើងតួប្រុសត្រូវតែច្រឡំតិចហើយចាប់ដៃគាត់បាទមើលរឿងខ្មោចអត់ទៅបងថតរឿងឌីហ៎ថតរឿងឌីហ៎ហើយឥឡូវបាទខ្ញុំអាចឆ្លើយតទៀតទេបើពីកគាត់អង្គុយហើយអូខេឥឡូវសរុបទៅមានន័យថាគឺតាមគាត់គ្រប់ពេលបាទតាមរហូតតលតែគេព្រមបាទព្រមសង្សារសរុបមកវិញអ្វីដែលពិសេសមានន័យថាបើទោះបីជានារីនឹងមិនឆ្លើយតបគាត់រកវិធីសាស្ត្រធ្វើម៉េចឲ្យគេតបគាត់អ្វីដែលសំខាន់គឺគាត់មានចំណុចពិសេសមួយតបគេមិនឆ្លើយថាឲ្យគេវាថាឲ្យគេឆ្នាស់ម៉េះរឹកម៉េះដើម្បីឲ្យគេតបមកនេះគឺជាតិចតិចថ្មីមួយទៀតបាទរឿងឆាទៅអត់ឆ្លើយនោះបងឆៃលីលែនផុសជេមួយចាអរគុណអរគុណឥឡូវងាកមកសាប់ចំណាយរបស់លោកសុភាវិញម្ដងសុំបាទបាទអញ្ចឹងខាងខ្ញុំសុភាបាទបើសិនជានៅក្នុងចំណោមគណៈកម្មការទាំង14នាក់បាទឃើញថាស្អាតហើយឆ្លាតពូកែដូចគ្នាបាទអញ្ចឹងបើសិនជាបានមកខ្ញុំជាគូស្នេហ៍បាទចារវាងខ្ញុំជាមួយបងអូនប្រកួតប្រជែងគ្នាបាទបាទគឺទី1នោះគឺខ្ញុំបានន័យថាតំណែងតំណងយកលេខទូរស័ព្ទបានហើយបាទបាទអញ្ចឹងបានថាខ្ញុំព្យាយាមឆាតទៅគាត់ទាំងព្រឹកទាំងថ្ងៃទាំងយប់បាទបានន័យថាប្រឹកសួរគាត់ញ៉ាំបាយនៅថ្ងៃបាទសួរគាត់នៅណានៅរៀនឬក៏ធ្វើការអញ្ចឹងអញ្ចឹងពេលល្ងាចបាទសួរគាត់ទៀតល្ងាចតណែអត់បាទអញ្ចឹងបើតណែអាចផ្ដល់ឱកាសឲ្យខ្ញុំដើម្បីឲ្យខ្ញុំបានប៉ែញ៉ាំអីដើម្បីរាប់អានគ្នាជាមិត្តភក្តិអញ្ចឹងអានឹងអញ្ចឹងណាដើម្បីឈានដល់ស្នេហាអញ្ចឹងពេលដែលញ៉ាំអីរួចហើយបាទញ៉ាំអីរួចហើយគឺអាចលួចសួរគាត់ទៅមកតែម្ដងបាទសួរថាតើរាល់ថ្ងៃហ្នឹងបងប្អូនខ្ញុំបានតាំងពីអ្នកបាទមកដូចគ្នាអញ្ចឹងតើស្រឡាញ់មួយណាសួរត្រង់ត្រង់អញ្ចឹងបងអូចម្លើយគឺសួរត្រង់ត្រង់បាទអញ្ចឹងគឺពេលហ្នឹងឯងគឺគាត់ពិបាកឯងមនុស្សស្រីប្រកាសជាពិបាកថាខ្ញុំរាប់អានអ្នកទាំងពីរមិត្តធម្មតាសិនយកអត់ទាន់ហ៊ានកាត់ទេអញ្ចឹងខ្ញុំព្យាយាមទៀតបងស្រឡាញ់អូនអូនៅរាជធានីភ្នំពេញមានផ្ទះខ្មោចអីអញ្ចឹងអញ្ចឹងហេស្គាល់គេហើយគេទៅផ្ទះខ្មោចបាទអត់ទេផ្ទះខ្មោចហ្នឹងមានឱកាសស្នេហាខ្លាំងគេចង់ថាសង្សារហ្នឹងមកដូចខ្មោចអត់ទេចេះដោយសារតែកន្លែងហ្នឹងគឺកន្លែងដែលមនុស្សស្រីដែលគាត់ខ្លាចបាទខត់ខ្លាចអញ្ចឹងហើយពេលហ្នឹងដែលយើងបញ្ចេញអតចរិតប៉ិតប៉ិតបាទមិនប៉ិតទេប៉ិតអូយើងការពារគាត់បាទអញ្ចឹងបានន័យថាក្តាប់ដៃគាត់ឲ្យណែនតែម្ដងបាទអញ្ចឹងបើសិនជាពេលហ្នឹងឯងដែលគាត់អោបយើងបាទអញ្ចឹងគាត់អោបយើងគឺយើងអង្អែលធំបាទឧទាហរណ៍បាទបាទ
ông cầm thầy, bà bạc cầm thầy, ông ở đây tao, tao mất tiệt. Ủa, dân thư cây bà kè, hay dân bà lòng, bà lòng, ai có bà quát chứ. Ở đây ông ta, ta. Xong tôi nè, xa rồi thiết bất bọc, cô xa má, bà nôm tay bà tè khám áo, cứ tạc kháng bà màu vinh tụ xa chạy. Bạn chạy. Bước một vài kháng pro tỏ bay một bài chiếm thế từ đây. Vậy tới khám ơi khơi nhóm rốt mình. Bước bê nhóm tao nhóm mặt hắn mục. Bao nhóm sông cà tịnh. Mấy đứa xa còn ưu tí ho mà chú mua nhóm hình chân ưu tí ho thành trẻ bởi sân chỉ style bốc đôi khi tặng phì. Chân màu mũi nhóm cứ đôi khi bạc bật hình chân bởi sân chỉ nhóm mặt ai chưa vô nà kê mà nẹ ta bọn ai nâng miên vị thiên đa ca mấy đang dạy phép nhóm. Và áp ôn bọn anh, rồi có lực luôn anh, đặc biệt anh nhóm sẵn lạnh bọn anh. Chạy vậy chạp chạp nế. Bên anh ai bạn cứ bàn này thà đăng phí cho đặc bọc ôn sẵn ra vậy. Vâ. Chạy cái lấy chùm nối nát đại khóa khẳng. Chẳng ai lùi vô chùm nối chẳng ơ bàn rồi giấy. Bàn này thà bạp gọn bọn thà dây chăm tớ bọn bọn rô thằng ngay nắng. Bàn này thà gọt tờ riêng. Bê đê bê khla, gọt ấp chế của bọn bạp đại bạn. Đôi chìa cần đặt vị chìa chúng có xây chạp ba mối tiết chúng mùi nâng khang sập hiệp này rí anh chăng bà gót xả lãnh phliêm anh chăng gót là bà lạpô chá chẳng chẳng ok chói xả lãnh gót phliêm chăng ạ hay nó mối tiết chăng mà nó chăng bà hai chìa bà ôn bóng gót ớt xmọc nâng ở đây anh tì bà bóng bóng ở đây tài chạp đây chạp chương ở đây anh tì chạ rục nhóm xong lối tính tục của ta ơi cột à, chạp bê su cột hồi nãy là lời chất đọc birthday hồi nãy trong bàn này kì bà cột hà trong bàn bà trong bàn chiên pi pon chiên bà bóng tinh ơi ồ tay chạm miên lôi sật à tật đại nè chà ô con chà bà ô con bà ra cái tự do con tay sầm nua chầm lỡ chọc nếu cứ ta chê chai mỏng á cha sầm tiên mà không cao bột mũi pi bảy ba được không về đây cứ bầm pi smile khi đi ba ôi sầm coi từ xa là ra cái tự do cầm rõ miên là ra cái tự do đại chát bắt đầu tụ ai smile khi đi cứ cầm rõ con cha tốt tôi là tí chúng ta sẽ ghét vậy tới chậm lại pin đặt con cứ mà hai cái hay sự điện cái style bóng cứ bật cái tao mong vậy không bộ nhom mình ha nhom cái tham mình tự sầm đẹp nhom mấy sầm đẹp bong bong để lại kiểu dùng xây ở quạt cái tên nhom này cứ sự điện cái mình ta chắc bạn bạn trai cha cha ní bật này hiểu không ông con trai sau đó chậm lại cho mong cả nhà cái cha tốt tôn tiết cho nó sẽ kia cha mua hai đấy chắc qua bảy tông đây cái này vậy tới bong bong cái mà bong bong quạt lô hài cay bị cay ca sẽ bẹ cứ đôi khnề tiệt hay cầm nứt tới chuyện đôi khnề tiệt ngó vậy giờ phần mũi pi nhẹ tới chà chất xong ra cái nhà đàn à hai đứa với bạn chơi poker hôm chà cái thằng còn thằng chả được cái thằng nhom chập bàn đấy cứ mình tiki cái thằng bài to nó hiện được xua tạ đại tiki mà xin chỉ nên nhom món này nhom ăn cho chết đấy xua hai xua tiệt đòi dương ăn sly hết mà thay dương rực mày mà xin chỉ nhom block chào mòn wow ok ai lấy dương bán sắp tạo ra cái dưới thưa ca rì bà rộp ông bì tùm năng nó chất bỏ nè rì chứ chạy tham mình bà rộp chá ra nè cổ phương tên sản ác mà thì dương bất tử chăng đang thả ta nè rì xa mai lời ní cho chất bà rộp bài mạch chàng dạ xong xong đưa ta xa đi mình kì xa mẹ ạp nhóm nó bè đánh nhóm chất rộp mình ưu bà rộp mà nẹ nâng cứ tìm mua nhóm cho ngay cốt kết cù hưởng các nghị bó cốt mồn cho mang này thà cốt không phơi cá không thua mà nhóm ai bật bẹt quạt bàn tí pí cứ hử xe ha ok nắng tới tam nắng tận tay cua tài cùng tam cái ập bẹt tục bẹt và lì ai cái kia hơi chậm dần đẹp khi là ngày nào mua nhầm ấy chụp mũi kia ấy cứ lọ trường cùng tam ập bẹt cứ miền tây thà đã sập biết ai khi tập bình tâm màu chân nhầm cái thà xe ha đại tạc nếp bây giờ tôi có thôn này trẻ bà ô quân chúc mừng khách không phong phai rô lui, miên tiệc, miên đầy bố đầy lâu lụi tớp châm xa lãnh xa đi. Vô lê? Bà bằng anh thua chắc mà đây thật kê bằng anh nâng cứ kê xa lãnh lui bằng anh tê. Mẹ nê, à lâu lui nâng xa hát bao một tâm cái này. Bà. Ôi, miên này mà nữ trông chân ạ. Chà, khoác môi nào bà anh thở ghế cái. Trâm trâng. Hoàng ách thua kê nằm bây lui. Trâm trâng. Hai cực tốc thua nằm bây xa hát đây. Trâm trâng. Chúng ta bị xa được bao nhóm cư lùi. Lùi. Chà. Lùi. Bà. Lùi. Lùi.
លុយវាយបាត់លុយអរគុណច្រើនតាប៉ិតងាយស្រួលមែនតើស្រាប់បងដែលនៅស៊ីងហ្គលអញ្ចឹងណាស្វែងយល់ពីមិត្តល្អកញ្ញាកញ្ញាគឺគាត់បានជម្រាបយើងអញ្ចឹងទៅយើងងាយស្រួលយល់អំពីមនុស្សស្រីចាអរគុណមកចែកចឹងទៅទេពីមួយទៀតចុះទេពីបើសិនបាទទេពីវិញអតចរិតតើចូលចិត្តស្រឡាញ់បរោះបែបណានៅពេលដែលយើងសុំដែលគាត់សុំស្រឡាញ់យើងដំបូងតើគិតថាចង់ចូលចិត្តអញ្ញាបានថាចូលចិត្តបរោះដែលតេតងយើងដោយវិធីម៉េចដែលយើងរៀនរៀនចូល
ដែលថាចូលមកក្នុងជីវិតហើយមានចិត្តថាស្រឡាញ់គាត់ហ្មងគឺអត់ចូលចិត្តមនុស្សផុសដូចសាឌីនិយាយមិញអញ្ចឹងគឺអត់ចូលចិត្តតាមស្អិតពេកសួរត្រែត្រែពេកហើយមួយទៀតបើសិនជាអាចឃ្លាតពេលមួយគ្នាខ្លះទៅដើម្បីមានតែរឿងមែនមានតែត្រូវរឿងណាទៅយើងទៅរត់លុយហ្នឹងហើយព្រោះតែសារតែពេលយើងនៅចិត្តគ្នាខ្លាំងពេកគឺភាកច្រើនគឺមានរឿងឆ្លោះគ្នាច្រើនហើយអត់សូវយល់ពីគ្នាវិញអាចអត់ថាបើសិនមកក្នុងករណីថាយើងអត់ធម្មតាពេលខ្លះមនុស្សប្រុសគាត់ថាបើសិនបើយើងអត់មនុស្សស្រីដែលអត់ចង់នៅចិត្តគ្នារាល់ថ្ងៃមានន័យថាគេអត់សូវស្រឡាញ់យើងឬក៏គេចង់ទៅផ្សេងចង់មានអ្នកថ្មីអាចគិតថាបរោះគិតចឹងអត់អាចនឹងគាត់គិតអញ្ចឹងព្រោះភាកច្រើនមនុស្សប្រុសដែលស្រឡាញ់មនុស្សស្រីខ្លាំងភាកច្រើនគឺប្រចាំបាទប៉ុន្តែសម្រាប់មនុស្សស្រីបើសិនជានៅចិត្តគ្នាច្រើនអាចនឹងឆ្លោះគ្នាច្រើនប៉ុន្តែពេលដែលបែកគ្នាមិនដឹងថាអារម្មណ៍យើងមិនអូខេចុះបើសិនបើមនុស្សប្រុសចង់អញ្ចឹងវិញចង់យូរយូរជួបគ្នាម្ដងអញ្ចឹងតើទេពីអាចគិតថាមនុស្សប្រុសនឹងអាចអត់សូវស្រឡាញ់យើងឬវិញអត់ 100% ហ្មងមានថ្មីអូយខ្លីៗគឺមានន័យសពបញ្ជាក់ថាគឺនេះមនុស្សមិនស្មោះត្រង់បាទលោកលោកស្រីអ្នកនាងកញ្ញាតាមរយៈការបង្ហាញនៅចម្លើយពីតារាករឿងអំបញ្ញមីនេះគឺជាយោបល់ល្អៗមួយយើងបានប្រមូលផ្ដុំបាននារីមកពីច្រើនអ្នកដើម្បីបង្ហាញទឹកចិត្តសង្គមថាបរោះនឹងអាចទទួលយកនៅគំនិតល្អៗពីចិត្តរបស់នារីថាតើនារីចូលចិត្តបែបណាហើយសូមបញ្ជាក់ជូនថាកម្មវិធីរបស់យើងគឺជាហ្គេមប្រកួតប្រជែងសប្បាយៗដែលយើងបង្កើតមិត្តភាពរវាងបេក្ខជននិងតារាករឿងសូមបងប្អូនកុំយល់ច្រឡំថាទៅជានៃផ្សេងព្រោះយើងបានឃើញថានៅលើនេះមានតែរឿងមិត្តភាពមានតែរឿងស្នេហាអញ្ចឹងយើងអត់ចង់ឲ្យបងប្អូនច្រឡំថាយើងនៅលើកម្មវិធីរបស់យើងមានន័យអីផ្សេងនោះទេបាទអរគុណចា៎ពេលខ្លះសម្រាប់សភាពបរិយាជាមួយនឹងសភាពនារីក៏អាចមានแฟนបានមានแฟนបានដែរអញ្ចឹងបើសិនជាគាត់អត់មានតិចណិចនៃការរាប់អានជាមួយនឹងមិត្តស្រីក៏ពិបាកដែរអញ្ចឹងការរាប់អានគឺយើងមិនប្រកាន់ភេទទេមានស្រីមានប្រុសមានស្រីមានស្រីមានប្រុសមានប្រុសចា៎អកញ្ញាលោកលោកស្រីនាងកញ្ញាពេលនេះខ្ញុំបាននឹងធ្វើការប្រកាសលទ្ធផលថាតើក្នុងចំណោមពួកគាត់ទាំងពីរអ្នកណាដែលអាចឈ្នះទៅកាន់វគ្គបន្តសូមជម្រាបជូនថានៅក្នុងវគ្គទី1បេក្ខជនពណ៌ក្រហមទទួលបាន4ពិន្ទុទល់នឹងបៃតង10ពិន្ទុវគ្គទី2ក្រហមទទួលបាន1ទល់នឹងបៃតង13នៅក្នុងវគ្គនេះពណ៌ក្រហមទទួលបាន17ទល់នឹងបៃតង11ហើយដូច្នេះហើយសូមធ្វើការប្រកាសលទ្ធផលនៅក្នុងសប្តាហ៍នេះជ័យលីភីបានទៅលើបេក្ខជនពណ៌បៃតងបាទបេក្ខជនពណ៌បៃតងទទួលបាន34ពិន្ទុទល់នឹងបេក្ខជនពណ៌ក្រហមគឺ22ពិន្ទុក៏សមាមានពាក្យពេចន៍អ្វីដើម្បីថ្លែងដែលយើងមេក្រុមដែលយើងថាសព្ទហ្នឹងគឺយើងបំពល់កូនក្រុមយើងរហូតដល់គ្នាឡើងមកគ្នាពលມັນជាបញ្ហាខ្ញុំជឿជាក់ថាសម្រាប់លទ្ធផលនេះគឺតារាកិត្តិយសយើងចាក់ខ្សែគឺគាត់ចុចព្រាវមិនចុចចេញពីចិត្តឥឡូវឆ្លើយឆ្លើយមកខ្ញុំទៅក៏របៀបចាញ់គេមកធ្វើតារាកិត្តិយសព្រាវរាល់សប្តាហ៍ឆ្នះគេក៏អួតមែនតាមពិតតែសារតែថ្ងៃហ្នឹងខ្ញុំអត់សូវមានកម្លាំងវឹកហាត់នៅកូនក្រុមរបស់នេះខ្ញុំអញ្ចឹងនេះខ្ញុំឲ្យឆ្នះចោះចាបាទអូខេអរគុណដែលសូមសួរទៅលោកសុភីមិនដែរនៅពេលដែលបានឈ្នះបងប្រុសឈ្នះចឹងអារម្មណ៍អត់អីណាបាទអារម្មណ៍សប្បាយរីករាយទី1គឺបានស្វែងយល់ពីចិត្តបាទចិត្តរបស់ខាងសុភីនារីដែលគាត់និយាយការប៉ັດជាមួយជាតែឆ្លើយនៅផ្សេងមួយម៉ៅបាទអញ្ចឹងបានន័យថាគាត់បញ្ចេញពីក្តីស្រឡាញ់ទៅលើបរិសដែលគាត់ចង់បានទៅថ្ងៃអនាគតបាទ2មិនមែនស្នេហាក៏បានដែរគឺការរាប់អានអញ្ចឹងហើយបានន័យថាយើងខ្ញុំបានទទួលបានបបិសោតដើម្បីខ្ញុំជ្រើសរើសជាមួយនឹងដៃគូឬក៏មិត្តភ័ក្តិបាទកាន់តែច្រើនបាទទី1មិត្តភ័ក្តិស្រីទី2បាទគឺនៅថ្ងៃអនាគតគឺប្រពន្ធបាទបាទអរគុណបាទដើម្បីតំណែងដំណងគ្នាទៅល្អបាទអូយអាសំនួរនេះអាឆ្លើយចឹងអាពីទី1ទី2មិនឆ្លើយតែឆ្លើយដឹងជាប់បាត់នេះបាទអរគុណចាស់អរគុណលោកសុភីអរគុណនៅក្នុងសប្តាហ៍នេះសូមចូលរួមអបអរដល់លោកសុភីដែលជាជ័យលាភីនៅក្នុងសប្តាហ៍នេះបាទអរគុណណាស់បាទសុនតារៈក្រយោបတ်ភ្លើងទាំងអស់
មានតែរចនាមួយទៀតដែលត្រូវចុចភ្លើងដោយសារតែការពិសាបដាមុនគឺរចនាត្រូវបានបេក្ខជនដែលជាប់ជ្រើសគាត់ដើម្បីធ្វើដំណើរទស្សនកិច្ចចា៎អញ្ចឹងសម្រាប់ពីកម្មវិធីគឺតម្រូវឲ្យលោកសុភ័ក្រជ្រើសរើសតារាកិត្តិយសទាំង13រូបជ្រើសរើសតែមួយរូបទេដើម្បីធ្វើបេសកកម្មនឹងដំណើរកំសាន្តគឺបែបលក្ខណៈ holiday yes បាទអូខេឥឡូវនេះធីមខ្លួនរីរាល់ហើយសូមអញ្ជើញលោកសុភ័ក្រតែអានរាល់តែថាឡាយក្រុមក្រុមផងយ៉ាងនេះអបអរសាទរដល់កញ្ញាណាសាឌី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 បាយអបអរទេបងផ្ដាំផ្ញើបងពិតជាមានសេចក្តីសោមនស្សរីករាយមែនតែនតែបានប្អូនស្រីធ្វើដំណើររួមជាមួយនឹងលោកសុភ័ក្រពាក្យពេចន៍ផ្ដែផ្ដាំសូមអូនព្រះជាមតាំងអារម្មណ៍តាំងស្មារតីទទួលជោគអ្វីដែលជាការពិតទេអរគុណសាឌីមិនដែរមានអារម្មណ៍ដែរនៅពេលដែលរាគាត់ជួយគាត់ជ្រើសសាឌីចាអរគុណខ្ញុំរំភើបមែនតើចាសង្ឃឹមថាពួកយើងនឹងសហការគ្នាបានល្អហើយខ្ញុំនឹងខិតខំកែប្រែចំណុចខ្វះខាតរបស់គាត់អូយបាទលោកសុភ័ក្រមូលហេតុអ្វីបានជ្រើសកញ្ញាសាឌីបាទអញ្ចឹងខ្ញុំឃើញគាត់តាំងពីដើមពេលដែលដាក់សំណួរវិញ្ញាសាមួយទៅវិញ្ញាសាមួយមើលទៅគាត់ដូចជាឆ្លាតវិញមែនតើអូហើយពាក្យប៉ាត់ពាក្យពេចន៍ដែរគាត់និយាយមកធ្វើឲ្យខ្ញុំមានអារម្មណ៍ថាអាចយកគាត់ជា friend បានហេសតីគេស៊ីកោស៊ីកោសតីអៀនណាបាទដោយសារតែមួយទៀតចំណុចសំខាន់គឺគាត់មើលទៅគាត់គឺទន់ភ្លន់ជាងស្ត្រីដែលខ្ញុំចូលចិត្តគឺមិនបែបហ្នឹងហើយអូសាឌីអាចូលខនសាប់គេយ៉ាណាចាបាទបាទទៅយកទៅពេលហ្នឹងចំណុចសំខាន់មួយទៀតគឺខ្ញុំគិតថាមិត្តភក្តិបែបហ្នឹងខ្ញុំអាចបង់ទៅមានធុរៈបាទបាទខ្ញុំអាចនិយាយមួយគាត់ឲ្យគាត់ជួយខ្ញុំរឿងអ្វីមួយដែលសំខាន់អូខេបាទដោយសារមើលតាមរយៈខ្សែភ្នែកកាយវិការការនិយាយស្ដីបាទបាទអូខេអរគុណជ័យជើងចំណងសាឌីអៀនបាទចាសសង្ឃឹមថាបាទសាឌីរួមជាមួយនឹងលោកសុភ័ក្រនឹងធ្វើបេសកកម្មប្រកបដោយភាពជោគជ័យជូនពរសំណាងល្អជម្រាបលាបាទបាយបាយអរគុណណាស់លោកលោកស្រីអ្នកកញ្ញាសូមរួចចាំទេសនានៅសប្តាហ៍ក្រោយជាបន្តទៀតថាតើក្រោយពីដំណើរកំសាន្តមួយនេះពួកគាត់ទាំងពីរត្រឡប់មកវិញនឹងមានរឿងអ្វីខ្លះត្រូវតែកុំខកខានបាទយើងខ្ញុំទាំងអស់គ្នាសូមគាត់ទៅទៅរកកំហុសឆ្គងកាលឡើងដោយចេតនាបណ្ដៃសូមថ្លែងអំណរគុណដល់តារាគីយុទាំង14រូបនៅពេលនេះពីកម្មវិធីសូមអរគុណសូមគោរពលាNo friend. Hey. No friend. ไม่ต้องมันดังทั้งสิ้นดังไม่เคยได้มองจำแต่สุขเคยจำเรื่องสามอารมณ์เพราะยังจำแต่สาสองมันพร้อมบอกมันเคยหายหายพองกล้าเออลุงเออลุงฮะบอกนุ่มเลยไหนไหนเนี่ยเหรอไหนชุดอ้ายมาโอ้ยแหลมมองนั่นเองអូចាក់ខាងក្នុងនេះណែណែខាងក្នុងស្អាតហ្នឹងហើយចាក់ម៉ានណែម៉ានណែឥឡូវបងឲ្យបងប្រុសនេះចាំតែឲ្យអូនអូនទាំងអស់គ្នាណាកសែងមិនថងទេទៅយកកសែងហើយដៃគូបងខ្ញុំហ៎និយាយម៉ានជីមលើមិនឲ្យសាំហ្មងនិយាយទៅគាត់និយាយច្រើននិយាយពាក្យដើមដែរដែរដែរធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំអត់ចង់ដើរលេងជាមួយនឹងគាត់ទៀតទេគាត់អត់ព្យាយាមស្វែងយល់ពីខ្ញុំទេសោះហ្មងចាអ្វីដែលសំខាន់ខ្ញុំនឹងបន្តដំណើរកំសាន្តជាមួយគាត់ដើម្បីស្វែងយល់ចិត្តគាត់តើគាត់ជាមនុស្សបែបណាគាត់ហើយខ្ញុំដើម្បីអីគេមកព្រោះចិត្តខ្ញុំទៅពីនេះគឺអត់ត្រូវគ្នាទេខ្ញុំអត់តាន់ដឹងថាតើអតច្ចរិតរបស់គាត់គាត់ចូលចិត្តមនុស្សបែបណា